ើលោកអ្នកធ្លាប់គិតដែរឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាធរៈហើយភ្លឺចាំងចែងចាំនៅព្រឹកនេះយើងជាព្រឹកថ្ងៃអង្គារ200ខែស្រាបឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី28ខែសីហាគ្រិស្តសករាជ2018នៅក្នុងវគ្គសិក្សារយៈពេល7ថ្ងៃនៅទីមណ្ឌលវិបស្សនាធរៈព្រំដែនក្អមសំណរដែលស្ថិតនៅទីតាំងភូមិក្អមសំណរក្រោមឃុំក្អមសំណរស្រុកលើកដែកខេត្តកណ្ដាលអញ្ចឹងយើងបាន3ថ្ងៃហើយនៅក្នុងកិច្ចនៃការសិក្សាប្រតិបត្តិហើយព្រឹកនេះយើងបន្តនៅក្នុងកិច្ចចម្រើននិងបដិបត្តិដោយពីព្រឹកមិញយើងបានស្ងប់ស្ងាត់បដិបត្តិនៅវេលាចិត្តភ្លឺរួចរាល់ទៅហើយព្រឹកនេះក៏យើងបន្តនៅក្នុងកិច្ចចម្រើននៃការបដិបត្តិបន្ថែមទៀតនៅព្រឹកនេះគឺផ្សារភ្ជាប់អំពីការពន្យល់ពីថ្ងៃម្សិលមិញដើម្បីឲ្យយោគីវចរទាំងឡាយក៏ដូចជាការគ្រប់ប្រតិបត្តិរបស់យើងគឺមាននៅលក្ខណៈមួយកាន់តែច្បាស់ហើយអ្វីដែលសំខាន់គឺការទូមានផ្លូវចិត្តរបស់យើងព្រោះការទូមានចិត្តនេះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាគឺបុគ្គលខ្លួនឯងជាអ្នកទូលមានខ្លួនដោយខ្លួនឯងបានលោកពោលថាមនិលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីឬក៏អ្នកទាំងឡាយចូលជាអ្នកទូលមានខ្លួនជាប្រកដីជាអ្នកមានខ្លួនឃុំក្រងដោយល្អជាអ្នកទូលមានចិត្តដ៏ប្រសើរហើយរមែងនៅជាសុខនៅជាស្រួលព្រោះថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងខ្លួនឯងគឺជាកតិរបស់ខ្លួនឯងណែចូលរក្សាខ្លួនឲ្យបានល្អដូចជានាយពិនិត្យដែលរក្សានៅរដ្ឋឬក៏សេះអាចនៃដល់បណិតរបស់ខ្លួនយ៉ាងណាចូលអ្នករក្សាឃុំក្រងខ្លួនឯងឲ្យបានល្អក៏យ៉ាងនោះដែរអញ្ចឹងក្នុងអត្តន័យហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានពោសំដែងរួចហើយហើយយើងអ្នកបដិបត្តិខ្លួនយើងក៏យើងបានដឹងខ្លួនយើងរួចហើយថាធម៌នេះអប់រំគ្មាននរណាមកអប់រំជំនួសយើងបានទេកើតធម៌ក៏គ្មាននរណាកើតជំនួសយើងដែរអ្នកណាចម្រើនអ្នកនឹងកើតធម៌ហ្នឹងអ្នកណាទូលមានអ្នកនឹងបានអ្នកណាព្យាយាមអប់រំទូលមានរាល់ថ្ងៃរាល់ពេលរាល់វេលាអ្នកនឹងបានស្ងប់បានសុខបានចម្រើនអ្នកនឹងទៅវាមានបានអ្នកណាពុទ្ធព្រះអង្គសំដែងមកអញ្ចឹងហើយថាខ្លួនទីពឹងខ្លួន
ខ្លួនជាគតិរបស់ខ្លួនចូលទូលមានខ្លួនដោយខ្លួនឯងណាអង្គុយបដិបត្តិសមាធិនេះមានអ្នកណាទូលមានខ្លួនដោយខ្លួនឯងគឺសត្វតែទូលមានដោយខ្លួនឯងទាំងអស់គ្រូនេះគ្រាន់តែជួយប្រាប់ជួយបង្ហាញផ្លូវទេបណ្ណកាធម្មកាតអាស្រ័យការព្យាយាមអត់ធន់ការព្យាយាមបដិបត្តិរបស់លោកយាយលោកតាប្រកបណាគ្រប់ព្រះអង្គណាអញ្ចឹងធម៌នេះវាជាសច្ចភាពវាមិនខុសពីអ្នកស៊ីបាយអ្នកមិនស៊ីឃ្លានអ្នកស៊ីឆ្អែតវាមានតែប៉ុណ្ណឹងរាល់ការទូលមានចិត្តដូចគ្នាចឹងដែរបើអ្នកទូលមានចិត្តខ្លួនឯងបានសុខបានស្ងប់ខ្លួនឯងមានអ្នកណាមកសុខមកស្ងប់ជាមួយយើងបើយើងមិនចេះអប់រំទូលមានចិត្តខ្លួនយើងវាការຕົកខ្លួនយើងមានអ្នកណាមកការຕົកជាមួយយើងមិនចឹងសុខមិនຕົកវាការដោយសារខ្លួនយើងតែម្នាក់ឯងវាមានអ្នកណាអ្នកមកឲ្យកោតអញ្ចឹងសច្ចភាពនៅពេលដែលយើងអង្គុយសមាធិនឹងយើងឃើញណាយើងឃើញថាសក់នឹងຕົកវាកើតឡើងព្រោះអាស្រ័យខ្លួនឯងការចម្រើនធម៌នេះបានធម៌មិនបានធម៌ស្ងប់មិនស្ងប់ក៏អាស្រ័យខ្លួនឯងហេចុះអាស្រ័យខ្លួនឯងយ៉ាងម៉េចទៅមកទីពឹងគ្រូមកទីពឹងកិច្ចសិក្សាបដិបត្តិហើយដល់ថាស្ងប់ស្ងប់បានបានអាស្រ័យខ្លួនឯងដោយកើតទៅដឹងថាទេរឿងគ្រូសមាធិគ្រូបដិបត្តិវាខុសពីគ្រូស្ដោះគ្រូផ្លុំវាខុសពីគ្រូមើលជំងឺរឿងគ្រូបដិបត្តិមកប្រាប់មកពយលមកថាបណ្ណចម្រើនធោះកើតកើតចម្រើនបានបានរឿងរបស់យើងវាមិនអ្នកណាអ្នកចម្រើនឲ្យយើងកើតអញ្ចឹងខ្លួនយើងជាអ្នកទូលមានខ្លួនយើងខ្លួនយើងជាអ្នកគ្រប់គ្រងមើលចិត្តរបស់យើងអត់មាននរណាមកអង្គុយមើលចិត្តយើងទេណាតែព្រះអរិយបុគ្គលទាំងឡាយព្រះសម្មាសម្ពុទ្ធក្តីនឹងក៏ព្រះអង្គមិនមែនមួយថ្ងៃមួយថ្ងៃអង្គុយតែមើលចិត្តបរិស័ទដែរព្រះអរហន្តទាំងឡាយក្តីណាមិនមែនអង្គុយតោះព្រះអង្គលោកមានប្រចិត្តវិជ្ជាមានអដ្ឋិវិធីវិជ្ជាហើយព្រះអង្គចេះតែដើរមើលចិត្តគេអាម៉េចហើយគេធ្វើអញ្ចេះគេធ្វើចុះវាអាម៉េចហើយអានឹងចរិតអ្នកបថុជជនទេវាចូលចិត្តតែអញអញឯងដឹងរឿងគេដងអរិយបុគ្គលលោកមិនទៅខ្វល់ទេមានកិច្ចត្រូវដឹងបានដឹងអញ្ចឹងបានដូចព្រះមហាកស្សបៈអញ្ចឹងហ្នឹងណាពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងប្រណិព្វានសួរថាព្រះមហាកស្សបៈដឹងឯងអត់ដឹងផងហើយព្រះអរហន្តផងមិនក៏មិនដឹងថាលោកអត់បានគិតលោកអត់បានចាប់អារម្មណ៍ព្រោះលោករវល់បំពេញកិច្ចរបស់លោកដែរលោករវល់បដិបត្តិតរខ្លួនលោកដែរលោករវល់ប្រោះបរិស័ទដែរដល់អាជីវកណានាំគ្នាកាន់អំបោះដែលធ្លាក់មកយើងឃើញអំបោះខ្សែអំបោះដែលធ្លាក់ពីលើអាកាសមកឃើញហើយក៏សួរទៅបានដឹងថាពុទ្ធព្រះអង្គប្រណិព្វានហើយនៅក្រុងកុសិនារាគេទេដល់តកឹកដែរណាមែនលោកឲ្យតែមានប្រចិត្តវិជ្ជាមានមโนវិទ្ធិឬក៏អធិវិធិវិជ្ជាឬក៏ពពេនវាសានុសតិវិជ្ជាដើរតែមើលគេមើលឯងខុសរបៀបអរតអរិយទេត្រង់ហ្នឹងអ្នកខ្លះអត់យល់ទេចុះព្រះអរហន្តនេះក៏គ្មានដឹងខ្យល់អីចេះទេព្រះអរហន្តគេដឹងខ្យល់ណាស់យើងតែមិនដឹងហ៎ជាតែតបាតណាបាតណៃអរតអរិយដូចអ្នកខ្លះចឹងហ៎ធ្វើសមាធិគ្មានចង់រោធយទេច
ង់ធ្វើសមាធិឲ្យឃើញនេះឃើញនោះទៅដើមមើលគេមើលឯងនេះទៅអញ្ចឹងណាហើយដល់អញ្ចឹងមានការធរអីព្រោះធ្វើហ្នឹងវាជាប់ដោយកិលេសវាជាប់ដោយតណ្ហាធ្វើដើម្បីចង់បាននេះចង់បាននោះហើយការបដិបត្តិព្រះធម៌នេះដើម្បីឲ្យអស់ទៅសូន្យទៅពីការចង់បានពីការលោភលន់ពីភាពជាប់ជំពាក់ហើយឯងធ្វើប្រាថ្នារឿងចង់បានវាមិនត្រូវដល់អញ្ចឹងអ្នកខ្លះមានបានធរអីចម្រើនសើពកដាជីវិតវាមិនព្រមទៅមុខសោះហើយជាឆ្ងល់ទេខ្ញុំដូចវាមិនបានឃើញអីគេសោះវាមានដែរអ្នកមិនឃើញអីនោះតាមនិស័យប៉ុន្តែខ្លះចម្រើនធម៌អញ្ចឹងមានសេចក្តីប្រាថ្នាធំគេហៅមហិច្ឆតាយៈប្រាថ្នាធំធ្វើធម៌ដើម្បីចង់ឃើញចង់ដឹងចង់លឺរឿងគេឲ្យតែបានភ្នែកភ្លឺបន្តិចដើរមើលគេមើលឯងណាចង់បានប្រចិត្តវិជ្ជាដឹងចិត្តគេអង្គុយតែមើលចិត្តគេហើយចប់ហើយអានេះមានណាមានយោគីវចរមួយចំនួនអញ្ចឹងធ្វើធម៌ប្រាថ្នាខុសវាផ្ទុយពីធម៌ព្រះណាហើយព្រះអរិយបុគ្គលមិនចឹងទេព្រះពុទ្ធជាអង្គម្ចាស់ក៏ចឹងដែរព្រះអង្គជាព្រះពុទ្ធព្រះអង្គជ្រាបច្បាស់នៅត្រៃលោកទាំង3ប៉ុន្តែសួរថាព្រះអង្គចេះតែដើរមើលទេវតាមើលមនុស្សអត់ទេព្រះអង្គប្រមាលមើលនិស័យសត្វហ្នឹងមើលតែសត្វណាគួរដល់និស័យព្រោះបានព្រោះមិនព្រោះមិនបានក៏ព្រះអង្គមិនទៅព្រោះដែរអាហ្នឹងចឹងហើយក៏មិនមែនមើលតែអង្គុយតែមើលហ្នឹងដែរអត់ទេហើយតែសណាញ់ញៀនព្រះអង្គលោកពិចារណាដោយញាណរបស់ព្រះអង្គក្នុងការពិចារណាថាសត្វណាមាននិស័យជាប់គួរប្រោះរួចមើលទៅព្រះអង្គដឹងថាសត្វនេះសមគួរព្រះអង្គទៅប្រោះចាប់បាត់ហើយវាមានអីវាណាស់តែយើងបឋិជននេះតើញាចូលចិត្តដឹងរឿងគេឈឺឆ្អារឿងគេអាគ្រឿងរបស់គេសោះហ្នឹងជុងកាលទៅអាគេមកឲ្យដឹងហ្នឹងក៏ព្យាយាមដឹងណាជាយាមសួរជាយាមដេញដោលដាក់គូតមិនតាន់សួរអាម៉េចអានេះចាអានោះចោះយាយនេះចេះយាយនោះចោះកូនហើយអាម៉េចឲ្យប្តីហើយអាម៉េចឲ្យញាតហើយអាម៉េចឲ្យរងថ្ងៃធ្វើការងារអីស៊ីអីគួយតាដេញដោលគេដល់នេះអានោះវាអ្នកតនេរទេដែលធ្វើចឹងនោះបើអ្នកដែលគេរវល់គេខ្វល់កិច្ចការងាររបស់គេគេទូលមានគេគេខ្វល់កិច្ចការគេមិនអស់ផងរកពេលឯណាទៅឈឺឆ្អាររវល់រឿងគេច្រើននោះវាមានតែអ្នកតនេនោះឯងដែលចូលចិត្តទៅដើរតន្សំរឿងច្រើនហ្នឹងដើរតែសួរគេដេញដោលគេជជីកឬជជីកគល់ណែអានេះអាម៉េចហើយអានោះអាម៉េចហើយតាណាអាម៉េចយាយនោះអាម៉េចហើយណែវាដូចអ្នកស៊ើបអង្កេតខ្លាំងណាស់អញ្ចឹងហើយគ្មានរឿងរបស់ឯងសោះរឿងរបស់គេសោះណាមនុស្សខ្លះហ្នឹងវាយ៉ាប់អញ្ចឹងអាហ្នឹងគេហៅថាអន្ធៈបុថុជនវាអញ្ចឹងចរិតដូចសត្វរុយអញ្ចឹងចូលចិត្តតែហាស្វែងរកគ្រឿងលិមួកគ្រឿងឆ្អេះឆ្អាបវាខុសពីកល្យានបុថុជនកល្យានផុជនអត់ទេអាណាញាញាយច្បុកច្បល់ខុសបែបខុសបាត់គេអត់ទៅទេគេទៅរកតែកន្លែងសប្បុរសទៅរកកន្លែងអ្នកចេះដឹងទៅរកកន្លែងអ្នកទូលមានណែវាខុសគ្នាខុសគ្នាអញ្ចឹងហើយយើងឃើញថាមនុស្សយើងហ្នឹងវាមានចឹងលក្ខណៈចរិតបែបផែនរបស់មនុស្សអញ្ចឹងបានថានេះហើយដែលយើងគប្បីទូលមានចិត្តយើងឃុំក្រងចិត្តយើងទូលមានចិត្តយើងដោយខ្លួនយើងអត់មាននរណាមកទូលមានចំនួនយើងបានទេណាអត់មាននរណាមកទូលមានចំនួនយើងទេ
សុខនិងទុក្ខនេះក៏អត់មាននរណាឲ្យយើងបានដែរណាចេះចែកបន់ចែកកុសលគ្នាប៉ុន្តែចែកបាបអត់មាននរណាចែកឲ្យគ្នាបានទេណាណាចែកបាបបើចែកបន់នាំគ្នាទទួលលឿនណាប៉ុន្តែចែកអាក្រក់ចែកពាលីឲ្យគេគេមិនយកទេវាមានតែបាបវាប៉ះតាពាលីដូចគ្នាទេបើគេយកនោះណាវាដូចយើងមនុស្សអញ្ចឹងណាចែកមាសចែកប្រាក់ឲ្យគ្នាយកបើចែកលិមួឲ្យមិនយកប៉ុន្តែចែកលិមួឲ្យឆ្កែចែកលិមួឲ្យសត្វវាយកណាចែកឲ្យរុយវាយកអសាកសពនៅក្នុងផ្ទះមិនចែកគ្នាទេយកទៅដុតយកទៅកប់ប៉ុន្តែចែកឲ្យសត្វថ្មាតវាយកវាស៊ីវាខុសគ្នាអញ្ចឹងអញ្ចឹងមនុស្សយើងដូចគ្នាអញ្ចឹងខុសគ្នាអញ្ចឹងហើយចិត្តនេះត្រូវខំក្រងណាដោយខ្លួនឯងព្រះលោកសំដែងអញ្ចឹងណាអញ្ចឹងតែចាំពុទ្ធប្រងលោកផ្ដាំមកអញ្ចឹងថាចូលទូលមានខ្លួនដោយខ្លួនឯងណាហ្នឹងឃ្លាទី1តែចាំអញ្ចឹងចូលទូលមានខ្លួនដោយខ្លួនឯងចូលខំក្រងរក្សាខ្លួនដោយខ្លួនឯងណាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងខ្លួនឯងជាកតិរបស់ខ្លួនឯងអញ្ចឹងត្រូវខំក្រងខ្លួនឯងឲ្យបានល្អទើបបាននៅសេចក្តីសុខសេចក្តីចម្រើនបានណាណាទូលមាននិយាយព្រឹងទូលមានអញ្ចឹងដឹកឃើញទៅដល់ប្រធារៈមួយអង្គឈ្មោះភិក្ខុញាតិថានាងកលកោដៈរឿងហ្នឹងដំបូងឡើយចេះចង់លើករឿងហ្នឹងជាតួយ៉ាងណាព្រោះប្រធារៈព្រះអង្គលោកមានអាជាស្រ័យម្យ៉ាងរបស់លោកអញ្ចឹងទៅនៅសម័យថ្ងៃមួយមានប្រធារៈមួយអង្គលោកនិមន្តទៅបិណ្ឌបាតក្នុងក្រុងសាវត្ថីនិមន្តចេញពីវត្តចេតពនទៅធ្វើដំណើរតាមផ្លូវជួបនឹងបរិសកំសត់ម្នាក់ស្លៀកសំពត់ដាច់ដាចរហែកលីនង្កលទៅភ្ជួរស្រែហើយបរិសកំសត់ហ្នឹងគាត់ជាអ្នកស៊ីឈ្នួលជួរស្រែឲ្យសេដ្ឋីចិញ្ចឹមជីវិតរស់មកគេហ្នឹងហៅថាជាអ្នកស៊ីឈ្នួលជួររស់គេណាអានឹងសម័យមុនបើសម័យឥឡូវនេះគេមិនសូវមាននង្កលអីរទេះគោឯនេះមុនទេប្រើសិតតែគ្រឿងយន្តអស់ហើយឥឡូវនេះហ៎ហើយដល់ចឹងទៅមកដល់ពាក់កណ្ដាលផ្លូវក៏ប្រធារៈហ្នឹងឃើញបរោះហ្នឹងទៅលោកមានអាជាស្រ័យលោកអាណិតទៅសួរថាបរោះបើសិនជាអ្នកឯងបួសទេបើសិនជាអ្នកឯងធ្វើការរងឯងមើលទៅដូចជាវាពិបាកណាស់ហត់ណាស់ខ្វល់ខ្វាយណាស់ហើយអ្នកឯងមើលទៅគ្មានទីពឹងអីពិតប្រាកដទេបើអ្នកឯងបួសអ្នកឯងមានទីពឹងល្អពិតប្រាកដដល់អញ្ចឹងបរិសកំសត់ហ្នឹងថាទេទូខ្ញុំកណាចង់បួសដែរប៉ុន្តែបានអ្នកណាបំបួសប្រធានថាទេបើសិនជាឧបាសកចង់បួសអាត្មាបំបួសអីបើថាលោកម្ចាស់អំបួសខ្ញុំកណាបួសក៏បួសក៏បួសក៏នាំតាហ្នឹងទៅវត្តចេតពុនឲ្យងូតទឹកងូតអីជំរះកាយស្អាតហើយនាំចូលទៅក្នុងរោងឧបោសថហើយក៏បំបួសដល់បំបួសឧបសម្បទាទៅជាភិក្ខុរួចរាល់ទៅមាននាមថានង្កលកោដៈណែភិក្ខុព្រោះគាត់ហ្នឹងជាអ្នកស៊ីឈ្នួលជួរឯងជួរដីជួរស្រែគេហើយពេលដែលទៅវត្តហ្នឹងគាត់លីនាងកលគាត់ហ្នឹងទៅជាមួយដែរណានាងកលគាត់ណាលីទៅ
ទៅដាក់នឹងក្បែររោងឧបោសថហ្នឹងហើយអាកំណត់សម្ពុតដែលគាត់ស្លៀកដាច់ដាច់ទៅហែកប្រឡាក់ដីប្រឡាក់អីអាចប៉ុណ្ណាហើយផងយកទៅបយួរនឹងមេឈើជាមួយនាងកលក្បែររោងឧបោសថហ្នឹងដល់តាបួសហើយមករយៈក្រោយមកកាត់ចិត្តអត់សក់ចង់សឹកលោកអត់សក់លោកដល់អញ្ចឹងលោកក៏ព្រោះអាទម្លាប់ហ្នឹងថាធ្លាប់មនុស្សវាធ្លាប់ធ្លាប់ព្រលឹមឡើងទៅជួដីឲ្យគេធ្លាប់ព្រលឹមឡើងលីនាងកលទៅកាន់ស្រែដល់អញ្ចឹងវាធ្លាប់ញាក់ពីសឹងឡើងមកនឹកឃើញមិននឹកឃើញធោយអាចិត្តហ្នឹងចង់និយាយថាចិត្តហ្នឹងវាធ្លាប់វាសន្សំបើយើងនិយាយថាប្រភេទនៃចិត្តហ្នឹងអាជីវកម្មនៃចិត្តហ្នឹងវាសន្សំរឿយរឿយជាមួយអាការងារប្រចាំថ្ងៃវាដិតជាប់ណាវាដិតជាប់កុបពីយកមកដល់អញ្ចឹងទៅនឹកអត់សក់ចង់សឹកដល់នឹកអត់សក់ចង់សឹកដោយសារនឹកឃើញរឿងខ្លួនឯងពីអតីតនេះអញ្ចឹងមកថាខ្លួនឯងបួសហើយហ្នឹងมันបានគិតថាត្រូវធ្វើអីទេណោះតែជាប់អារម្មណ៍អតីតណោះដល់អញ្ចឹងវាទៅជាកើតកំណត់អត់សក់អញ្ចឹងមកថាអ្នកដែលអត់សក់ហ្នឹងវាមកតែពីរឿងកលេសហ្នឹងហើយបានតែអត់សក់ហ្នឹងណែអត់សក់ហ្នឹងព្រោះតែកលេសហ្នឹងឯងវានាំឲ្យអត់សក់មិនមានធម៌ក្នុងចិត្តហ្នឹងមិនចេះអត់សក់ទេព្រោះមានកិច្ចតែធ្វើច្រើនរហូតតែពេលធ្វើកិច្ចការឲ្យអស់មិនបានផងតែមានពេលណាអត់សក់កើតអត់ទេហើយដល់លោកមានធ្វើឲ្យលោកអត់សក់លោកអត់មានកិច្ចអីត្រូវធ្វើទៅអារម្មណ៍ហ្នឹងវាមិនទាន់បួសដបងបួសកាយមិនទាន់បួសចិត្តហ៎កាយបួសហើយបើចិត្តមិនទាន់បួសឯណាវានៅជាប់ហៅជាប់ជាតិអ្នកស្រុកមកឡើយវាមិនទាន់អស់ជាតិអ្នកស្រុកណាដូចអ្នកទៅបួសថ្មីអញ្ចឹងវាមិនទាន់ធ្លាប់នៅជាប់កំណត់អ្នកស្រុកជ្រើដល់អញ្ចឹងលោកក៏ធ្វើដំណើរទៅក្បែរនាងកលហ្នឹងទៅរកនាងកលរបស់លោកហ្នឹងហើយទៅរកកណាត់សម្ពុតដែលស្លៀកឈួដីហ្នឹងទៅដល់ឃើញលោកឈោសម្លឹងដល់ឈោសម្លឹងលោកកាត់ចិត្តមួយមកទៀតថាណែបុគ្គលអត់អៀនខ្មាស់លោកថាអញ្ចឹងណាតាមបុគ្គលអត់អៀនខ្មាស់ដល់អញ្ចឹងញង្កលក៏ដាក់ហ្នឹងលោកនិមន្តទៅទីញង្កលដែលលោកទុកហ្នឹងមុននឹងបួសហ្នឹងនៅក្បែររោងឧបោសថហ្នឹងតែសម្លឹងមើលទៅលោកកើតចិត្តមួយលោកទូលមានខ្លួនលោកលោកថាណែបុគ្គលដែលអត់អៀនខ្មាស់អ្នកឯងបានបួសហើយត្រត្រង់សម្ពុតពរអមម្ចាស់ដែលកើតឡើងដោយសទ្ធារបស់អ្នកដតីរស់នៅក្នុងធម៌វិន័យដ៏ស្រួលណាស់អ្នកឯងចង់ទៅជួស្រែធ្វើខ្ញុំគេទៀតលំបាកហាលថ្ងៃហាលភ្លៀងទៀតឬក៏យ៉ាងម៉េច
ណែដល់អញ្ចឹងទូលមានកើតចិត្តទូលមានខ្លួនឯងយេណាទូលមានលោកទូលមានខ្លួនលោកលោកថាណែអ្នកកលកោដៈអ្នកឯងបានបួសជ្រកក្រោមម្លប់ធម៌វិន័យល្អណាស់អ្នកឯងអត់អៀនខ្មាស់ចង់ទៅសឹកចង់ទៅជួស្រែធ្វើខ្ញុំគេរស់មកគេមកគេទៀតឬក៏យ៉ាងម៉េចដល់លោកពិចារណាឈរសម្លឹងរឿយរឿយម្នាក់ឯងហ្នឹងទៅអាចិតអត់សុកហ្នឹងបាត់ទៅលែងចង់សឹកវិលទៅកត់វិញទៅ2 3ថ្ងៃក្រោយមកទៀតកាត់ចិត្តអត់សុកទៀតហ៎លោកនិមន្តទៅទៀតឲ្យចេះទៅអញ្ចឹងដល់ពេលណាលោកចិត្តអត់សុកលោកទៅមើលនាងកွာលោកហ្នឹងហើយទទួលមានតែអញ្ចឹងរឿយរឿយហ្នឹងដល់និយាយពីប្រធារៈទាំងឡាយប្រសងដែលនៅក្នុងទីវត្តហ្នឹងណាឃើញលោកនិមន្តចុះនិមន្តឡើងទៅហ្នឹងក៏សួរអ្នកអាវុសោកោដាក់ហើយចុះអ្នកឯងចុះឡើងចុះឡើងហ្នឹងទៅឃើញតែឈរសម្លឹងនាងកលអ្នកឯងដើរចុះដើរឡើងហ្នឹងអ្នកឯងហ្នឹងមានរឿងអីមានបញ្ហាអីបានអ្នកកលកោដាក់ថាខ្ញុំទៅជួបអាចារ្យខ្ញុំណាទៅជួបអាចារ្យរបស់ខ្ញុំគាត់ថាទៅជួបអាចារ្យរបស់ខ្ញុំហើយដល់អញ្ចឹងទៅប្រធារៈទាំងឡាយហ្នឹងជាប្រថុចជនដែរលោកមិនទៅដឹងអីបងខ្លះក៏សើចចំអកថាណែនាងកលក៏ដាក់ផ្លូវអ្នកឯងទៅនេះវាជាផ្លូវគ្មានអ្នកដើរគ្មានបានប្រយោជន៍គ្មានបានកាយទេទៅហ្នឹងនឹងទៅមានរឿងអីទេចេះតែទៅស្ងាត់ស្ងាត់អ្នកឯងលោកក៏មាត់ដែរលោកនៅស្ងៀមចេះទៅ2ថ្ងៃក្រោយលោកទៅទៀតណែទៅទទួលមានខ្លួនលោកទៀតដល់ទទួលមានខ្លួនលោកទៀតនៅពេលហ្នឹងចិត្តរបស់លោកចាប់ដាំរសាយមែនទេណានេះកាលមុនសន្សំអារម្មណ៍អារម្មណ៍ដែលជាប់ពីរឿងអតីតដល់តែពេលហ្នឹងលោកសន្សំពីការទូមានចិត្តរបស់លោកក្នុងភិវៈជាអ្នកបុះវិញគេវាត្រឡប់វិញហ៎អញ្ចឹងអានេះហ่าជាការផ្លាស់ប្ដូរខ្លួនឯងអញ្ចឹងយើងចង់និយាយថាបុគ្គលម្នាក់ម្នាក់គ្មាននរណាមកផ្លាស់ប្ដូរខ្លួនយើងក្រៅពីខ្លួនយើងទេមាននរណាមកផ្លាស់ប្ដូរខ្លួនឯងក្រៅពីខ្លួនយើងខ្លួនឯងទេអត់មាននរណាមកផ្លាស់ប្ដូរគ្មានទេវតាគ្មានប្រអិនប្រព្រំណាមកផ្លាស់ប្ដូរខ្លួនយើងបានអើមានដែរយើងល្ងងយើងមិនស្គាល់ផ្លូវសេពគប់សប្បុរសគេជួយប្រាប់ជួយផ្លូវឲ្យដឹងថាផ្លូវនេះអាក្រក់ផ្លូវនេះល្អប៉ុន្តែត្រង់តែថាអនុវត្តបានមិនមែនជារឿងរបស់អ្នកដតីជារឿងរបស់ខ្លួនយើងផ្ទាល់រឿងរបស់ខ្លួនយើងអាហ្នឹងចឹងដូចទៅសាលារៀនចឹងមិនមែនគ្រូហ្នឹងបញ្ចូលចំណេះឲ្យយើងគ្រូគ្រាន់តែបង្ហាញពីមេរៀនដែលត្រូវរៀនកម្រិតនៃការសិក្សាទៅរៀនពីអីពីអីឲ្យយល់ដឹងប៉ុន្តែរៀនចេះមិនចេះវាអាស្រ័យលើខ្លួនឯងជាយាមរៀនសូត្រខ្លួនឯងបន្តពីការគ្រូណែនាំយល់យ៉ាងណាការបដិបត្តិដូចគ្នាចឹងណាស្ដាប់គ្រូពន្យល់ហើយស្ដាប់គ្រូណែនាំហើយប៉ុន្តែបើយើងមិនបានអប់រំទូលមានខ្លួនយើងមិនបានព្យាយាមអប់រំរវាងព្រមខៀខាំងចិត្តរបស់យើងឲ្យល្អទេក៏រត់ធោះស្ងប់មិនឃើញអត់ទេនេះអញ្ចឹងត្រូវទូលមានខ្លួនយើងសម្លឹងមើលចិត្តខ្លួនយើងបើថាចិត្តនេះយើងមើលថាចិត្តហ្នឹងវាស្ងប់ត្រូវរក្សាឲ្យនឹងនៅល្អបើឃើញថាចិត្តនេះវាអត់ស្ងប់ទេចិត្តហ្នឹងវាទៅរៀងមានដូចនឹងកលកោដាក់អញ្ចឹងត្រូវទូលមានថាចិត្តអើយចិត្តចិត្តឯងកុំខូចពេកណាចិត្តឯងខូចយូរហើយឥឡូវនេះល្មមឈប់ខូចហើយចិត្តឯងពីមុនបោកខ្ញុំបានណាពីមុនខ្ញុំមិនទាន់ស្គាល់ធម៌មិនទាន់ដឹងធម៌អ្នកឯងនាំខ្ញុំវង្វេងច្រើនហើយច្រើនឆ្នាំណាស់ច្រើនក្រាស់ច្រើនក្រែលហើយឥឡូវនេះឈប់បោកខ្ញុំទៅ
ណែខ្ញុំឈប់ចាញ់បោកចិត្តឯងទៀតហើយខ្ញុំឈប់ចាញ់បោកឯងទៀតហើយណែឯងឈប់ទៅទៀតណែតែជាប់អីតែគិតអីបើជីវិតនឹងវាខ្សិនខ្សាយគ្មានអីទីពឹងហ៎នៅជាប់អីទៀតណែហ៊ានទូមានចិត្តខ្លួនយើងអញ្ចឹងណាតែកាលណាយើងពិចារណាអញ្ចឹងគឺយើងចាប់ដាប់ដោះចិត្តយើងដាប់ដាវាមិនទាន់បានភ្លាមភ្លាមទេប៉ុន្តែចិត្តហ្នឹងវាចាប់ដាប់ដោះពីអាភិបជាប់ចម្ពាក់ណែអញ្ចឹងអាហ្នឹងបើយើងចាត់ក្នុងអង្គធម៌ដែលយើងបានរៀនគឺកាមឆន្ទៈណានិវរណធម៌ណាយានាកាលណាក៏ប្រងកាមឆន្ទៈសេចក្តីចម្ពាក់ក្នុងអារម្មណ៍ចម្ពាក់ក្នុងអារម្មណ៍មានអីខ្លះចម្ពាក់ក្នុងអារម្មណ៍ជាទីត្រេកអរចម្ពាក់ក្នុងអារម្មណ៍ជាទីប្រាថ្នាណែនេះសត្វតែចតុកាមឆន្ទៈសេចក្តីចរណែនឈ្នានេះនេះក៏សត្វតួកាមឆន្ទៈដែរណែអាការចរណែនការឈ្នានេះគ្នាហ្នឹងក៏រាប់បញ្ចូលនៅក្នុងកាមឆន្ទៈដែរណាអញ្ចឹងមួយទៀតគឺជាអ្នកពេញចិត្តនៅក្នុងអារម្មណ៍ជាទីសប្បាយរីករាយកកាយនេះជាទីអារម្មណ៍បង្ហូរចូលមកកាមឆន្ទៈនេះសេចក្តីចម្ពាក់សេចក្តីប្រាថ្នាកើតឡើងគេទេយើងកំពុងអង្គុយសមាធិនេះកាមឆន្ទៈនេះវាទាញចិត្តយើងឲ្យទៅជាប់នេះជាប់នោះគិតនេះគិតនោះចម្ពាក់នេះចម្ពាក់នោះគេទេពេលខ្លះអង្គុយមកភ្នែននឹងគ្មានបានធូរអីទេបានតែកាមឆន្ទៈនឹងវានាំយើងរៀងមានអារម្មណ៍ទៅគិតនេះទៅជាប់នោះជាប់នេះជាប់ចុះជាប់ឡើងភ្លេចផ្លត់សតិអត់ដឹងតែខ្លួនឯងកំពុងអង្គុយសមាធិតទេទៅដូចសម័យព្រះអញ្ចឹងណាណាប្រតិរៈមួយអង្គលោកមានក្មួយបួសនោះណាដល់មានក្មួយបួសទៅដល់បួសហើយចិត្តនឹងចេះនឹកគិតមាននឹកគិតក្នុងធម៌អីណានៅក្បែរបងបំរើបងនៅក្បែរពូនឹងបំរើពូបក់ផ្លិតផងអីផងប៉ុន្តែអារម្មណ៍មិនមែននៅក្នុងហ្នឹងឯណាអារម្មណ៍នោះទៅរៀងមាកាមឆន្ទៈវាទាញទៅអញគិតថាអញបួសបន្តិចទៀតទៅអញសឹកដល់អញសឹកទៅអញទៅទិញគោចិញ្ចឹមបានគោចិញ្ចឹមហើយអញគោនឹងវាធំហើយលក់ហើយសំលុយអញការប្រពន្ធណែចិត្តប៉ឹងប៉ឹងគួយគួយបក់ផ្លិតណែបក់ផ្លិតឲ្យលោកពូហ្នឹងណាអើលោកមីហ្នឹងណាគួយបក់ផ្លិតណាហើយដល់អញការប្រពន្ធហើយអញយូរតិចទេអញបានកូនមួយដល់កូនអញរៀងធំចេះដើមតិចអញនាំកូនអញមកថ្វាយអង្គមលោកពូណែថ្វាយអង្គមលោកពូហើយបើវាមិនថ្វាយអង្គមហើយប្រពន្ធហ្នឹងមិនមើលកូនអញដាក់វាមកដៃណែកុំឲ្យវារឹងរូសមែនឯណាកំពុងអង្គុយបក់ផ្លិតមិនដាក់មកដៃអីអាផ្លិតកំពុងបក់ដាក់ប្រកេះលោកពូភូសកំពុងនៅលើគ្រែណែដាក់ផាំងទៅលោកពូភ័យអីមិនទេលោកណែនេះមកវាយប្រកេះឯងហើយលោកប្រារហន្តហ៎លោកតាហ៊ីលោកណែនេះវាយប្រពន្ធវាមិនវាយប្រកេះឯងវាយក្បាលឯងណែនោះលឺថាលោកពូដឹងថាវាយប្រពន្ធមិនត្រូវមកវាយក្បាលឯងរត់ប្រូចណែបងដឹងថាលោកមេហ្នឹងដឹងចិត្តបានតែចាប់ឲ្យភិក្ខុទាំងឡាយទៅចាប់មកនាំទៅឲ្យព្រះទូលមានណាបានស្ងប់អារម្មណ៍ស្ងប់ចិត្តទៅនេះចង់និយាយពីរឿងកាមឆន្ទៈវទាញចិត្តហ្នឹងពុកអង្គុយណាហើយយើងពុកអង្គុយគិតទៅហើយនឹងទៅស្អីខ្លះទេអារម្មណ៍ហ្នឹងចេះទៅហ្នឹងថ្ងៃទល់ល្ងាចហ្នឹងជុំកាលទៅអត់មានបានឲ្យជាដុំកំភួនអីទេគួយតារៀងមានគួយតគិតអញធ្វើនេះអញគិតនោះអញគិតនោះអ្នកខ្លះគិតយកតែមែនតែនគិតដល់របាយឆ្ងាញ់ដេកលក់ហើយដល់តគិតជាសាច់ការអត់មានទាំងអស់បានតែសាច់កម្មព្រោះសាច់ការវាអត់បាន
បានតែសាច់កម្មមកសាច់កម្មអីបានតែក្តៅក្រហាយខ្លួនឯងបានតែកោតទុកខ្លួនឯងកោតទុកខ្លួនឯងមិនអស់ចិត្តរៀលដាល់ដល់អ្នកនៅជុំវិញខ្លួនទៀតនេះអាចិត្តហ្នឹងវាក្តៅហើយវាក្តៅដល់គេដល់ឯងទៀតគេទេអាហ្នឹងចឹងហើយដល់គិតមកវាអត់អីទាំងអស់តែទេមានអីប៉ុន្តែតែពីគិតនោះគិតដូចគិតដូចផែនដីមួយរស់ម្នាក់ឯងចឹងមកគិតអស់ចាកំណត់នេះចាំមកថារឿងចិត្តនេះតែបដោយវាជាទៅហើយដើរហើរសេរីអត់អាចចិត្តអនាថាចិត្តអត់មានក្រិតអត់មានច្បាប់អីត្រឹមត្រូវអីចិត្តនេះអាហ្នឹងចឹងចឹងរៀនដាក់ក្រិតចិត្តហ្នឹងទៅហើយដល់ញ៉ាំងកលកោដាក់ហ្នឹងលោកទូលមានចិត្តលោកចឹងទូលមានខ្លួនលោកហោះងាយទៅក៏លោកចិត្តក៏ស្ងប់ស្ងប់ទៅក៏លោកព្យាយាមចម្រើននៅសមាធិវិបស្សនាទៅក៏លោកបានសម្រេចទៅជាព្រះអរហន្តទៅនេះញ៉ាងកលកោដាក់នេះហើយក៏លោកឈប់ទៅជប់ទៅកាន់ញង្កលហ្នឹងទៀតណាបើអញ្ចឹងប្រធារៈទាំងឡាយវិខោទាំងឡាយឃើញលោកអត់ដែលទៅទៀតក៏សួរទៅអាវុសោអាវុសោឯងឡើយដូចមិនដែលឃើញទៅរកគ្រូអាចារ្យដូចមុនទៀតអីអាម៉េចហ៎ឥឡូវហ្នឹងតាំងពីមុនខ្ញុំមិនទាន់កាត់លះបង់បណ្ដាញគឺកិលេសខ្ញុំតែងតែទៅជួបអាចារ្យរបស់ខ្ញុំទូលមានរាល់ថ្ងៃឥឡូវនេះខ្ញុំបានកាត់ផ្ដាច់បណ្ដាញគឺកលេសទាំងឡាយអស់ហើយអញ្ចឹងហើយខ្ញុំមិនមានកិច្ចអីត្រូវទៅទៀតទេដល់អញ្ចឹងបុត្រៈទាំងឡាយថាអីលោកនេះអួតគុណពិសេសនាំរឿងនឹងទទួលព្រះអ្នកថាភិក្ខុនេះអ្នកកលកោដាក់នេះពោលអួតគុណពិសេសដែលមិនមានក្នុងខ្លួនអ្នកថាខ្លួនឯងបានសម្រេចធម៌ព្រះលោកថាមនាលភិក្ខុទាំងឡាយកូនតថាគតពិតជាបានសម្រេចលុះដល់ទីបញ្ចប់នៃបព្វជិតកិច្ចហើយកិច្ចអ្នកបួសទៅដល់កំពូលគឺអរហត្តមគ្គអរហត្តផលឯងបានព្រះអង្គរលឹកគាថាហ្នឹងមកណាថាចូលអ្នកទាំងឡាយណាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយទូលមានខ្លួនដោយខ្លួនឯងចូលអ្នកទាំងឡាយអប់រំខ្លួនដោយខ្លួនឯងព្រោះថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអ្នកដតីឯណានឹងទីពឹងកើតយើងគិតមើលងាប់ម្នាក់ឯងកើតម្នាក់ឯងណាកើតមកម្នាក់ឯងងាប់ទៅម្នាក់ឯងអត់មានទេអត់មានបិចស្ពាយទៅជាមួយទេតទេតអស់បើនិយាយពីកើតមកតទេហោះតកាមកកផ្លេស្លៀកគ្មានផងណាស្រាតអនុលក៏អត់ទាំងអស់ហ្នឹងលីងលីងហ្នឹងគ្មានទេណាហើយមកអញ្ជូនហើយដឹងក្តីមកអញ្ជូនហើយខោអាវសំពត់អាវសាស្បែកអញ្ជូនផ្ទះអញ្ជូនចំបែងអញ្ជូនកូនអញ្ជូនចៅអញ្ជូនមីអញ្ជូនពេជ្រដល់ងាប់ទៅតទេបើគេពេញចិត្តកប់ទៅគេកប់ទៅយូរយូរទៅអស់លេងសល់ឆ្អឹងឆ្អឹងពុកផុយអស់ទៅដីផេះផង់អស់បើគេដុតទៅទៀតបើគេមើលឆ្អឹងទុកឲ្យខ្លះទៅជាផេះម៉ត់គ្មានសល់ទៅទៀតមានអីតទេក៏ទេដល់ចាំមនុស្សយើងវាជាប់ដល់ចឹងវាជាប់ច្រើនពេកទៅហើយចាំបើយើងគិតអញ្ចឹងមិនបាច់រស់ហើយទេចឹងហ៎ថាព្រះលោកឲ្យយើងគិតយើងរស់យើងរស់ជាមនុស្សត្រូវធ្វើការងារប៉ុន្តែការងារសុចរិតត្រឹមត្រូវល្អព្រោះមនុស្សរស់នៅត្រូវការស៊ីបាយត្រូវការផឹកទឹកត្រូវការដេកនៅចឹងរស់នៅត្រូវធ្វើការបានលុយបានកាក់ទ្រព្យសម្បត្តិទិញផ្ទះឲ្យកាយជោគមានលុយមានកាក់បាយទឹកនំចំណីហូបបងហើយតដាសុំគេណាគេឲ្យទៅស៊ីសម្រាប់តគេឲ្យស៊ីស្រាប់ស្រាប់ស៊ីម្ដងមកកាលមានអីស៊ីរងថ្ងៃពេកគេស្ដីឲ្យឡាអានេះមានដៃមានជើងជាខំប្រឹងរហូតតដាទៅចាំស៊ីរបស់គេស្រាប់ស្រាប់ត្រូវងាត់គេទៀតអញ្ចឹងព្រះលោកថារស់រប៉ុន្តែទន្ទឹមនឹងរស់រោគកិច្ចការចិញ្ចឹមជីវិតដោយល្អហើយកុំភ្លេចខ្លួនថាជីវិតនេះខ្ចីគេមកទេកុំភ្លេចខ្លួនអញ្ចឹងហើយរស់នៅបដាធ្វើកិច្ចការងារចិញ្ចឹមជីវិតបដាធ្វើសេចក្តីល្អបដាណា
សាងសន្សំព្រោះយើងវាមិនទាន់ដល់ត្រើយមិនទាន់ទៅដល់នពៀនអញ្ចឹងសាងសន្សំបារមីនឹងបន្តអញ្ចឹងមកណាមិនមែនដូចអ្នកច្បាស់លាស់ធัวខ្លះហ្នឹងច្បាស់ច្បាស់យកតែមែនតែនទៅច្បាស់ដល់លះតិចលះតិចយូរលះគ្មានសល់អីពេកលះយ៉ាងម៉េចលះគិតពីដាទៅទើសគេណាតោះអ្នកធ្វើធัวអ្នកដល់លះអស់ទៅនៅក្នុងព្រៃអស់ហ្នឹងមកកហៅអ្នកធ្វើធัวអាហ្នឹងអាហ្នឹងធัวជ្រុលនិយមហើយណាអ្នកដែលគេទៅធ្វើធัวក្នុងព្រៃវាតាមបែបអ្នកព្រៃចឹងទៅបើគេអ្នកនៅស្រុកគេមានតាមបែបស្រុកចឹងទៅព្រោះអ្នកសម្ញាច់ធัวមិនដល់ឲ្យទៅចូលព្រៃបានសម្ញាច់ធัวឯណាអ្នកខ្លះនៅផ្ទះក៏សម្ញាច់អ្នកខ្លះនៅវត្តក៏សម្ញាច់អ្នកខ្លះនៅតាមផ្លូវក៏សម្ញាច់វាតាមឧបនិស្ស័យទេហើយខ្លះតោះនៅជាប់ការងារនៅជាប់កូនចៅចឹងទៅធ្វើធัวមិនបានធัวទេទៅធ្វើសល់មិនបានសល់អីទេចាំទៅដល់លះការងារអស់លះកូនលះចៅលះគ្រួសារអស់លីងកុំឲ្យជាប់ឲ្យស្អាតតែហ្មងចាំទៅធ្វើធัวប៉ិនមានបានទៅដល់ស្អាតទេដល់ពេលហ្នឹងងាប់ស្អាតតែហ្មងគ្មានបានទៅបន់ឲ្យឃើញតន់ទេណែស្មានតែជីវិតហ្នឹងរស់ដូចឯងតថ្លៃតែចាំពេលនេះចាំទៅធ្វើធัวខ្ញុំមិនទាន់ងាប់ទេឥឡូវហ្នឹងអត់មានគិតថាជីវិតវាមិនទៀងទេណាវាមិនមែនដូចយើងគិតចាំថានេះហើយយ៉ាថាបុគ្គលល្ងងខ្លៅតែងពោលសម្ដៅគិតតែខ្លួនឯងរស់យូរគិតតែខ្លួនឯងមិនអីគិតតែខ្លួនឯងប្រសើរបុគ្គលល្ងងខ្លៅតែងតែគិតចឹងណាបងវែងខ្លួនហើយដល់អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធក៏ប្រងទូលមានភិក្ខុទាំងឡាយទៅក៏នាំគ្នាសិក្សាគោរពប្រតិបត្តិខំប្រឹងទូលមានរៀងអង្គទៅក៏បានសម្រេចមគ្គផលអស់ទៅអញ្ចឹងគ្រាន់លើករឿងហ្នឹងមកបន្តិចហ្នឹងចង់ប្រគេនជម្រាបជូនលោកយាយលោកតាថាការអប់រំទូលមានចិត្តនេះគឺយើងត្រូវអប់រំខ្លួនយើងវាផ្ដើមចេញពីខ្លួនយើងទៅមុនហើយបើយើងអត់ខំប្រឹងអប់រំទេទោះបីគ្រូនឹងប្រកែធ្លាក់ពីលើមេឃមកបង្រៀនក៏ដោយក៏ទីពឹងអីមិនឃើញដែរណាដូចអ្នកខ្លះអញ្ចឹងណាអ្នកខ្លះខ្លួនឯងអត់ខំប្រឹងរៀនធម៌វិន័យអីទេມັນខំប្រឹងសិក្សាប្រតិបត្តិអីទេខំប្រឹងទៅតាមទៅតោងក្លីបគេអ្នកល្បីបើឃើញថាអ្នកណាល្បីអូខំប្រឹងទៅអែបអបអាណែបអាណប់យកតាមតែឯងអ្នកធម៌ដែរណែបើឃើញគេអ្នកបណ្ឌិតអ្នកចេះអ្នកដឹងអីខំប្រឹងទៅអោបគេខំប្រឹងទៅលុនតួគេទៅអែបទៅអបតែឯងហ្នឹងអ្នកមានធัวខ្លាំងហើយបានទៅនៅបានអញ្ចឹងហ៎ខំប្រឹងទៅតោងក្លីបគេរាល់ថ្ងៃគេថាអញ្ចឹងថាតោងក្លីបរាល់ថ្ងៃពាក្យបច្ចេកទេសបើណាពាក្យអែបពាក្យអបតែអែបអបគេយកតែមគេថាឯងហ្នឹងអ្នកធัวដែរជួនកាលទៅចូលតាមគ្នាទៅណែឲ្យទៅឃើញអ្នកល្បីអ្នកអីទៅអូសសរទៅហើយដូចគោជិញពីក្រោលអញ្ចឹងព្រូទៅហើយប៉ះតែគ្មានដឹងខ្យល់អីទេបានតែទៅឈូឆហ្នឹងឯងគ្មានចេះអីទេណែបានតែទៅហ្នឹងវាមានបានអីឃើញតែខ្លាំងសួរគ្មានដឹងខ្យល់អីផងហើយអឺដល់ពេលហ្នឹងគេអឺគេថាគេសាក់កលីបលើគេសាក់គេអ្នកជាន់ខ្ពស់ហើយតែដើរមើងងាយគេណែឯងកាឡាឯងដល់គេទេឯងស្មើគេទេណែដូចសង្គមហ្នឹងថ្ងៃអញ្ចឹងណាគេសាក់គីឡូគេគីឡូលើគីឡូខមហើយដល់អ្នកធေါ်ឥឡូវហ្នឹងមានធေါ်អញ្ចឹងដែរធေါ်គេធေါ်កលីបលើធေါ်កលីបខមនេះទៅចំគួតអញ្ចឹងដែរហ្នឹងថ្ងៃលោកសងខ្លះហងៃហ្នឹងក៏ចឹងដែរណែបកាននរឹកអញ្ចឹងអាត្មាតសេថ្ងៃមុនម្ដងដែរតសេប្រក្នុង Facebook ហ្នឹងអាត្មាតសេដាស់តឿនមិនថាឲ្យទេថាព្រះណាព្រះអង្គលោកលះបង់នគរលះបង់រាជសម្បត្តិជាស្ដេចចាក់ចេញតបួសគ្មានវិជ្ជាស្ពាយអីទៅជាមួយទេលះបង់សម្បត្តិជាស្ដេច
គ្រប់គ្រងមិនមកប្រទេសគ្រប់គ្រងមកចម្ពោះទ្វីបបើយើងនិយាយថាមហាអំណាចគ្រប់គ្រងសកលលោកព្រះអង្គលោកលះបង់រាជសម្បត្តិលះបង់អំណាចព្រះអង្គយាងទៅបួសស្វែងរកពធជាទីបំផុតនៃសេចក្តីទុកដែលឡាយបរិស័ទនេះបច្ចុប្បន្នខ្លះរាល់ថ្ងៃលងនឹងលៀបយុសការៈលោកសង្ឃខ្លះយាយជីខ្លះរៀនធម៌ដើម្បីតែដូរលៀបដូរតណៈដូរតណែងលោកសង្ឃខ្លះគ្មានធម៌គ្មានវិន័យអីទេបួសឡើងកាលណាពេញចិត្តទៅប្រមូលលៀបប្រមូលសការៈណាចង់បានតណៈតណែងចង់បានធ្វើជាមេវត្តចង់បានធ្វើគ្រូសូត្រធ្វើចារតិកាធ្វើអនុគុណមេគុណគ្មានចេះអីខ្លះអនុគុណមេគុណខ្លះអីជួងកាលមិនមែនតិចទៀនទេជួងកាលគ្មានដឹងងងអីទេគ្មានចេះធម៌វិន័យអីទេមិនមែនតិចទៀនទាំងអស់ហើយសាធារណជនទាំងអស់ប្រកាសអាណាគព្រះអង្គនិយាយពីប្រសងមួយចំនួនដែលព្រះអង្គភ្លេចខ្លួនហ៎និយាយចឹងតែអេឯងចេះអីតឯងតេះដៀលគេមិនមែនទេចង់និយាយថាអ្នកដែលមិនស្គាល់ដឹងខ្លួនឯងថាជានរណាណាដល់ចឹងគិតតែពីលោភលន់ហើយប្រកាសរឹកប្រកាសរឹកប្រកាសរៀងហើយទៅណាមកណាប្រអួតណែពងអួតស័កពងអួតឋានៈប្រសងអង្គខ្លះអីពាក់អីអាខ្សែកឯណាមេដៃគេស្ថាបនានោះណែពាក់វាមិនដឹងជាពាក់ស្អីយើងជាលោកសង្ឃហ្នឹងណែតើពាក់ខ្សែកកហ្នឹងតើពាក់អាកវាត់ស្អីស្អីណាវាដូចជាវាតំណងសោះហើយខំប្រឹងប្រអួតគេណែណែខ្ញុំហ่ะវាចឹងណាណែស្មាថ្ងៃមុនខែមុនឃើញលោកណានោះបាទអាយុ21ឆ្នាំបន្តិចតួចឯងណាគេសិតតែមានអ្នកណាមេដៃអីជាមហាសេនាស្ថាបនាជាតិហើយបួសមិនទាន់បាន10ឆ្នាំផងឯងបួសជិត20ឆ្នាំឯងមិនទាន់បានមេជើងឯងគេមួយផងហើយលោកនោះមេដៃមេជើងគេឡើងកវាត់ពេញខ្លួនអស់បាទសារគេដែរថងថាគេក្មេងអីគេបានចូលរួមចំណែកឯណាកសាងសាលាឯណា3 4 5ម៉ឺនដុល្លារចំលោកនោះគ្រាន់បើជើងឯងអាចបួសយូរគ្មានសល់អីសោះតខោមួយគ្មានស្លៀកណែលោកនោះសល់លុយអស់ម៉ឺនដុល្លារកសាងបាននេះបានហើយសម្បល់លុយគ្រាន់បើគេបានស្ថាបនាជាតិឯឯងនេះណែជួយជាតិគេដែរបើដូចគ្មានបានអីផងគេជួយគេបានឯងជួយអត់បានណែវាជួយខុសគ្នាបងថ្ងៃគេចូលចិត្តចឹងគេចូលចិត្តអ្នកសំដែងគេមិនចូលចិត្តអ្នកពិតទេគេចូលចិត្តអ្នកដើរតួថ្ងៃនេះណាដើរតួណាអញ្ចឹងបានថាហើយជីរឿងចែកណោយទៅចោះរឿងចែកណោយបើសិនជាជួបអាសន្នអន់ក្រដើរចែកណោយជួយសង្គ្រោះជនក្រីក្រជារឿងល្អប៉ុន្តែកុំយកអំណោយនឹងជាមុខរបរវាមិនល្អទេណានិយាយនេះមិនមែនប៉ះពាល់ទេទេសាធុជនប៉ុន្តែវាអាចប៉ះដែរហើយមើលទៅណាវាអាចប៉ះដែរហើយខ្លះយកការចែកណោយទៅជាមុខរបរទៅវិញវាអត់ត្រូវគួរចែកចំណេះចែកជំនាញឲ្យច្រើនជាងដើរចែកលុយចែកកាចែកកម្មាចែកសរុបចែកចំណេះទៅវាបានរស់មកជីវិតចែកអង្គមកបាវស៊ីបានប្រមាណមកពូចដល់នោះមែនទេនិយាយចានមកខាយអស់ហើយចាំបច្ច័យចំណេះឲ្យគ្នារៀនមានចំណេះដឹងទៅចិញ្ចឹមមកពូចិញ្ចឹមមកជីវិតខ្លួនឯងយើងមិនសូវហត់ដើរចែកដើរលុយទឹកលុយភួតទៅដើរចែកណោយផងក៏ចេះរស់ខ្លួនគេហើយមែនទេអូទៅឆោតឲ្យឆោតដឹងចែកថ្ងៃណាអស់ទៀតឃើញប៉ុន្តែมันបន្តឲ្យទេថាចែកហើយអ្នកក្រអ្នកកំសត់ហ្នឹងយើងចែកទៅអ្នកដែលគ្មានទីពឹងអ្នកជួបគ្រោះអាសន្នហ្នឹងយើងត្រូវចែក
អញ្ចឹងហើយប៉ុន្តែកុំឲ្យអាហ្នឹងវាទៅជាទម្លាប់យូរយូរទៅមនុស្សពេលខ្លះវាទៅកើតរោគខ្ជិលគេអាងថាអញស្រួលមានអ្នកមកចែកចាអញមិនបាច់ខំប្រឹងពេកណាអាហ្នឹងវាទៅចឹងវាទៅប្តីផ្ដួលអាហ្នឹងអញ្ចឹងអាងថាមិនស្រួលមានគេមកជួយអញ្ចឹងមិនបាច់ខ្វល់ឲ្យច្រើនទេអញ្ចឹងពេលខ្លះត្រូវផឹកផឹកត្រូវលបាយលបាយត្រូវអីដល់ពេលស្ទេស្ទេតិចទៀតសប្បុរសធម៌គេមកជួយងប់អាអ្នកទៅជួយហ្នឹងជួយឲ្យតងងប់ទៀតជួយម្លងផងអញ្ចឹងថ្ងៃណាដែលឡើងអញ្ចឹងមកថាចែកចំណេះចែកកំណត់បានរកកំណត់ឃើញបើចែកអញ្ចឹងចែករកកំណត់ឃើញចែកមិនឃើញហ្មងវាមិនឃើញមានកំណត់ទៅណាវាឃើញតែបានតែកាពះហ្នឹងស៊ីឲ្យជួអាចចោលទៅវាមិនដឹងធ្វើអីទៀតណាវាមានតែប៉ុណ្ណឹងណាអានេះមិននិយាយទេឯងនឹងវាយ៉ាងមិនចេះចេញមកខុសគេខុសឯងមែនទេចង់និយាយណែនាំដាស់តឿនអ្វីក៏ដោយវាមានក្របខណ្ឌឲ្យច្បាស់លាស់កុំចេះតែធ្វើតតគ្នាតាមតាមគ្នាអាហ្នឹងអញ្ចឹងតែនិយាយនេះនិយាយត្រង់ត្រង់ឲ្យទូលយកបានបានអាហ្នឹងរឿងរបស់ខ្លួនឯងខឹងក៏ខឹងចុះប៉ានេះជួយដាស់តឿនថាយើងរស់នៅនេះវាគ្មានវិជ្ជាស្ពាយឲ្យទៅទេអងថ្ងៃនេះជូនប្រមាណក្តោយវល់លៀនប្រមាណក្តោយឃើញមហាសទ្ធិក្នុងភពលោកស្លាប់ទៅមិនដែលណាយកវល់លៀននឹងទៅជាមួយផងងាប់ចោលទេអត់អស់មានសល់អីមានមហាសទ្ធិខ្លះគេមិនទៅយកផងទ្រព្យសម្បត្តិគេមិនចែកកូនចៅចេញមហាសទ្ធិក្នុងពិភពលោកខ្លះទ្រព្យសម្បត្តិគេតែកូនចៅគេមិនចែកឲ្យផងមិនងាប់ហៅអង្គការស្របបរិសុទ្ធមកយកទ្រព្យនឹងចែកទាំងអស់ចែកដើម្បីយកទៅចែកចាយអ្នកនៅតាមប្រទេសប្រទេសជុំវិញពិភពលោកក្រីក្រនឹងចែកទៅបរិច្ចាគទ្រព្យសម្បត្តិហ្នឹងមកអត់មានទុកជាគេដល់កូនដល់ចៅទេហេតុអីបានអញ្ចឹងអ្នកមានខ្លះគេធ្វើអញ្ចឹងព្រោះគេគេបានចែកគេមរតកឲ្យកូនចៅគឺគេចែកចំណេះឲ្យកូនចៅគេរួចហើយកូនចៅគេបង្រៀនឲ្យមានចំណេះមានជំនាញអ្នកឯងចេះរួចដល់ខ្លួនឯងកុំចាំរួចដល់ទីពឹងទ្រព្យសម្បត្តិម៉ែឪគឺត្រូវរៀនរួចដល់ខ្លួនឯងនេះអាហ្នឹងវាត្រូវធေါ်ព្រះខ្លួនទីពឹងខ្លួនណែដូចក្នុងតកូលអញ្ចឹងណាបើម៉ែឪមានកំណត់ទៅបង្រៀនកូនឲ្យមានចំណេះចំណាញឲ្យវាចេះរស់ខ្លួនវាកុំរស់នៅឲ្យរស់នៅនឹងគៀមយើងមួយថ្ងៃមួយថ្ងៃអើយហត់ណាស់កូនខ្ញុំមីនេះអានោះអើយគិតតែពីចង់បាននេះចង់បាននោះសពទីនេះទីនោះសពអាហ្នឹងវាសំរឹកយើងនឹងឯងសំកាយោយើងនឹងឯងបង្រៀនកូនឲ្យទីអញ្ចឹងដល់កូនទីទៅតាំងថូចហើយខ្លះបង្រៀនកូននៅក្តោបមិនហ៊ានបដោយកូនទេខ្លាចហ្នឹងហើយនៅទៅដោយអាត្មាចឹងស្ដីឲ្យយាយខ្លះចឹងណាស្រឡាញ់កូនតែដាំតែស្លោហ្នឹងមិនឲ្យកូនធ្វើទេដាក់កូនវាធំចេះដាំស្លោនៅតែហត់ខ្លួនឯងដាំស្លោរញីរញ័រនៅតែចូលចក្រានថាម៉េចក៏នៅតែចូលចក្រានកូនវាមិនចេះធ្វើបើវាធ្វើបដោយវាទៅវាធ្វើមិនឆ្ងាញ់ធ្វើមិនកើតទេដល់ទៅធ្វើអីចុះបងប់ទៅវាបានឲ្យស៊ីយើងគិតមើលមើលឆោតអីឆោតនៅតែខ្វល់អានេះអាតែវិចិត្រហ្នឹងវាចំពាក់ចឹងអាចមកបង្រៀនកូនឲ្យចេះពីដឹងក្តីមកទៅវាចេះដាំចេះស្លោទៅយើងវាមិនធូរម៉ែឪវាមិនកាត់កង្វល់ឲ្យបដោយវាទៅស្លោទៅវាឆ្ងាញ់ឆ្ងាញ់ប្រាប់វាទៅថ្ងៃនេះឆ្លងកើតថ្ងៃស្អែកស្លោទៀតនេះអានេះខ្វះគ្រឿងនេះថែមនេះទៀតយូរយូរវាចេះដែរហើយហើយដល់គេបង្រៀនគេតរហប់ឆ្នាំមិននោះបាទចេះហើយឯងចង់ឲ្យដាក់ភ្លាមចេះភ្លាមហើយដល់មិនចេះមិនបានដូចចិត្តណោះថយចេះទៅនេះជុំកាត់ស្ដីឲ្យគេទៀតណាអញខ្ពើមរឹកថយទៀតថាយកទៅទៀតណារកថ្ងៃនេះគ្មានកើតការទេណាធ្វើការសេអាឡេសេអាឡេលេអាឡេអាឡេអាឡេណាស្ដីឲ្យគ្នាទៀតចុងកើតបំបាក់ទឹកចិត្តគ្នាទៀតមិនលើកទឹកចិត្តគ្នាចាំមកកំណត់ខ្មែរយើងពីសម័យមួយទៅសម័យមួយពេលខ្លះ
វារៀងខុសឆ្គងដែររឿងការគ្រប់គ្រងកូនចៅអាតែជំងឺតួឯងអញចេះអញដឹងទាំងអស់អាហ្នឹងអញ្ចឹងដល់អញ្ចឹងគ្មានអាណាដឹងអាណាចេះជាងខ្លួនទេអាហ្នឹងវានៅតែអញ្ចឹងបើមានអីហត់តែខ្លួនឯងហ្នឹងសំទុកដាក់តែខ្លួនឯងហ្នឹងវាមានតែអីអាហ្នឹងវាមានអញ្ចឹងមានសំទុកដាក់ខ្លួនឯងបើបើចេះទាំងអស់គ្នាច្រើនមានអីវាមានប្រ bạc អីហើយតែចេះតែម្នាក់ឯងយ៉ាប់ឲ្យដូចព្រះស្រួលព្រះអង្គព្រះអង្គលោកមិនលោកត្រាស់ដឹងមកព្រះអង្គកពូលមនុស្សមែនប៉ុន្តែព្រះអង្គមិនមែនស្អីស្អីក៏តថាគតទេអត់ទេគេទេព្រះអង្គបំបឹកណែនាំរហូតបង្កើតគេហៅថាសាវកឆ្នាំ80អង្គឲ្យបានយល់ដឹងផ្លូវបដិបត្តិត្រង់ត្រូវល្អឲ្យនិមន្តទៅទីកន្លែងផ្សេងមកអង្គដើម្បីផ្សាយសាសនាព្រះអង្គគ្រាន់តែជាបង្គោលគេទេមិនមែនថាទេអ្នកទាំងអស់គ្នាចេះដឹងហើយនៅស្ងៀមស្អីស្អីស្រាច់តែតថាគតអ្នកសម្ញាយថាអត់ទេបើទៅសួរព្រះច្រើនពេកព្រះថាឲ្យវិញថាឲ្យពិខុសទាំងឡាយកិច្ចការខ្លះអ្នកទាំងអស់គ្នាត្រូវចេះអាកាត់ដោយខ្លួនឯងខ្លះទៅកុំចេះតែមកសួរតថាគតស្អីបន្តិចក៏តថាគតស្អីបន្តិចក៏តថាគតតែលោកថាវិញលោកថាកិច្ចការខ្លះអ្នកទាំងអស់គ្នាពិចារណាតថាបើផ្លូវនឹងបដិបត្តិឲ្យនាំមនុស្សសេចក្តីសុខសេចក្តីចម្រើនប្រះចាកទោសធ្វើទៅកុំមកចាំបាច់សួរតថាគតព្រះអង្គអានឹងធ្វើកោតទេអត់ព្រះអង្គអានឹងធ្វើបានអត់ងាប់ហើយអានឹងចប់ហើយអញ្ចឹងឲ្យវាមានកំណត់អញ្ចឹងនឹងមេគាប្រពុតគេហៅថាមេគាបៃតាប្រជាធិបតេយ្យព្រះប្រជាធិបតេយ្យពេញទីព្រះហើយបង្រៀនមនុស្សឲ្យមានទីពឹងខ្លួនឯងហើយយើងនេះមែនណាបង្រៀនតែឲ្យតែទីពឹងតែម្នាក់ពីរនាក់បើវត្តមួយនឹងទីពឹងតែជ្រៀកមួយនឹងអស់តែជ្រៀកមួយវត្តខ្ញុំសូនឆឹងហើយអស់ជ្រៀកមួយនេះតាំងមកអស់អ្នកគ្រប់គ្រងមួយចាប់ហើយហើយចាំអាផ្សេងគេវាងាប់ទៅណាអស់ទៅវាហូបធ្វើផងណែហើយតើគាត់ភ្នោអាអ្នកហ្នឹងមកធ្វើវិញទៀតឯម៉េចកំណត់ហ្នឹងវានៅតែឆោតហ្នឹងចុះមានតែមុខកោតបដោះមនុស្សឲ្យច្រើនទៅណាអ្នកចេះអ្នកដឹងណាកំណត់ក្រាញ់តែអញណែបើចោតតិការហ្នឹងប្រៀនបដោះកំណត់ទៅកំណត់តែអញចោតតិការល្អជាងគេមានតែអញមិនល្អគេធ្វើខុសពីអញវាមិនល្អក៏មានកំណត់អញ្ចឹងមនុស្សវាមានចំណេះមានជំនាញមានទេពកោសលផ្សេងគ្នាបដោយគេធ្វើទៅខុសខ្លះត្រូវខ្លះយើងណែនាំទៅយូរៗវាល្អដែរមិនងាប់ទៅវិច្ឆ័យទៅជាមួយឯណាទៅរៀនបដោះមនុស្សឲ្យចេះជួយគ្នាងាប់មួយសល់អ្នកមួយទៀតតគ្នាបដោះមនុស្សតគ្នាអាហ្នឹងបានវាប្រសើរដូចពុទ្ធសាសនាអញ្ចឹងណាពុទ្ធសាសនាដែលរីកចម្រើនឬទៅមុខហ្នឹងដោយសារអីមកទល់រាល់ថ្ងៃហ្នឹង2562ឆ្នាំឯដោយសារអីដោយសារថាយើងមានធនធានប្រសង់អ្នកចេះដឹងបន្តខំប្រឹងរៀនប្រសង់សម័យមុនអស់មួយសាទៅមកសម័យក្រោយបន្តទៀតមកដល់អញ្ចឹងអាហ្នឹងវាចេះតែទៅបន្តគ្នាចាំបើអស់អ្នកចេះអស់អ្នកដឹងចាប់ហើយមានអីទៀតមានអីមានធ្លាក់ចុះហើយយើងអត់រៀនធម៌តដែលតដែលប៉ុន្តែអត់យល់អញ្ចឹងហើយកិច្ចនៃការអប់រំនេះវាសំខាន់ក្នុងពុទ្ធសាសនាអានឹងដែលយើងត្រូវយល់ទាំងអស់គ្នាហើយវិលមកវិញរឿងកិច្ចការបដិបត្តិយើងនឹងចង់បញ្ជាក់ពីការទូលមានចិត្តទូលមានខ្លួនយើងនឹងចឹងណាត្រូវរៀនទីពឹងខ្លួនឯងត្រូវរៀនទីពឹងខ្លួនឯងសួរថាទីបំផុតនៃជីវិតយើងសួរថាកូនជួយកើតទេប្តីជួយកើតទេញាតជួយយើងបានទេទ្រព្យសម្បត្តិដែលមានទាំងប្រមាណនឹងជួយយើងបានអត់ថាអត់បានទាំងអស់អត់មានអ្នកណាជួយយើងបាន
មានតែកុសលធម៌នឹងឯងដែលជាទីពឹងជាកល្យាណមិត្តដ៏ប្រសើររបស់យើងណាអញ្ចឹងមិនថាការអប់រំទូលមានចិត្តអញ្ចឹងមិនថាការដែលយើងចម្រាស់ចិត្តរបស់យើងនេះការអង្គុយសមាធិនេះគឺជាឧបការៈមួយដ៏សំខាន់ណាស់សម្រាប់ជីវិតប្រចាំថ្ងៃរបស់យើងអញ្ចឹងការចម្រើនការបដិបត្តិនេះសម្លឹងមើលចិត្តខ្លួនយើងទូលមានចិត្តខ្លួនយើងហើយចង់បន្ថែមចំណុចសំខាន់2ក្នុងព្រឹកនេះណានិយាយណាចង់បន្ថែមចំណុចសំខាន់2ក្នុងការចម្រើនបដិបត្តិទី1ក្នុងការចម្រើនយោគីវចរទាំងឡាយដែលប្រកបដោយញាណនិងប្រកបដោយញាណអទេសនៈតើញាណនិងញាណអទេសនៈខុសគ្នាបែបម៉េចក្នុងការអង្គុយចម្រើនបដិបត្តិនេះជាទូទៅបើយើងនិយាយពីអាណាបាណសតិវាមានអង្គធម៌3ក្នុងហ្នឹងឯទី1សតិទី2ញាណទី3អារម្មណ៍ណាសតិរលឹកឲ្យខ្យល់ញៀនកំណត់ដឹងជាក់ច្បាស់នៅខ្យល់មិនឲ្យចិត្តឃ្លាតទៅកាន់អារម្មណ៍ដទៃដល់អារម្មណ៍មានអារម្មណ៍តែមួយគឺជាមួយនឹងខ្យល់ដង្ហើមចេញចូលអញ្ចឹងនៅក្នុងការចម្រើនណាសមថារម្មណ៍អារម្មណ៍នៃសមថៈដែលធ្វើឲ្យការស្ងប់កាយស្ងប់ចិត្តគឺតោងយកនៅញៀនជាធំក្នុងការកំណត់ដឹងនៅកម្មដ្ឋានដែលខ្លួនកំពុងតែចម្រើនដូចយាយតាប្រកាសណាព្រះអង្គកំពុងតែអង្គុយចម្រើនហ្នឹងមាននៅញាណជាគ្រឿងកំណត់ដឹងញាណអ្នកហ្នឹងគឺមានតែកិរិយាដឹងជាលក្ខណៈដឹងអីគេដឹងកម្មដ្ឋានដឹងដង្ហើមចេញចូលដឹងសភាវៈដែលកើតក្នុងការចម្រើនរបស់ខ្លួនឯងចុះបើមិនដឹងឈ្មោះថាអញ្ញាណអ្នកអញ្ញាណអ្នកហ្នឹងវាទៅជាអីវាទៅជាតួមោហាក់និយាយអង្គុយអត់ដឹងមិនដឹងសភាវៈមិនដឹងការចម្រើនវាទៅជាថៃនិមិត្តធៈថៃនិមិត្តធៈលោកប្រៀបមិនយើងរៀននៅក្នុងទ្រឹស្ដីនិយាយសិផាតមានអាចារ្យហ្នឹងការប្រៀបធៀបប្រៀបដូចជាទឹកដែលមានចោសរាយមែនទេលោកប្រៀបធៀបថៃនិមិត្តធៈប្រៀបដូចជាទឹកដែលមានចោសរាយដល់ទឹកដែលមានចោសរាយវាយ៉ាងម៉េចទឹកហ្នឹងអីទឹកមានចោសរាយថ្លាល្អណាក្រមមិនថាមិនថ្លាអើវាបាំងចិត្តឆឹងងឹតអស់ហើយយើងបោះដំដីបោះដំគ្រោះទៅផ្លុងចូលទៅហើយវាមិនចូលទៅចុះវាចិត្តបាត់វិញអាហ្នឹងចង់និយាយពីយើងអង្គុយសមាធិហ្នឹងណាអាត្មាចង់ប្រៀបកន្លែងហ្នឹងឲ្យស្ដាប់ថានៅពេលយើងអង្គុយថ្មិចអង្គុយថ្មិចសាចិត្តហ្នឹងវាផ្លុងបាត់ទៅសាឆឹងបាត់ទៅដូចគ្នាអញ្ចឹងអត់ដឹងថាខ្យល់ហ្នឹងវាកើតតែម៉េចអត់ដឹងសភាវៈហ្នឹងវាកើតតែម៉េចដាក់ទៅដល់សឹមស្រួលឆឹងទៅហ្មងណាដូចជាចោសរាយដែលបាត់ទឹកអញ្ចឹងណាអញ្ចឹងអាចោសរាយហ្នឹងប្រៀបដូចជាតួថៃនិមិត្តធៈហ្នឹងអញ្ចឹងណាវាបាត់អីបាត់ចិត្តយើងហ៎ទឹកចិត្តយើងមិនឲ្យមានពលឺមិនឲ្យឃើញដល់ពេលអាចោសរាយបាត់ចិត្តទឹកអស់ហ្នឹងយើងមើលឃើញទឹកហ៎អត់ឃើញទឹកទេឃើញតែចោសរាយមិនឃើញទេណាវាចិត្តឆឹងហ្មងហើយអាចោសរាយហ្នឹងអាណាក្រានគឺក្រាស់មែនទេហ្នឹងវេកពេលខ្លាំងគប់អាដុំថ្មអីល្មមមនៅតើនឹងទៀតអត់ចុកទៀតណាមានអញ្ចឹងលោកប្រៀបអាចិត្តរបស់យើងហ្នឹងពេលខ្លះដល់វិជ្រប់ជាមួយនឹងនិវរណៈធរថៃនិមិត្តធៈអាភិបងោកងុយភៀបខ្ជិលច្អោអាហ្នឹងអាតសាយខ្ជិលវាជាកោសច្ចៈធរណាភៀបខ្ជិលច្អោហៅថាកោសច្ចៈដល់អាងោកងុយល្ងុយតដេកអង្គុយចិត្តងោកជាងោករលត់សតិមិនឈប់អាហ្នឹងគឺថៃនិមិត្តធៈឃើញទេដល់ចូលទៅឆឹងស្រុបមានដឹងអីទៅអត់ដឹងទេថាស្គាល់សភាវៈអាហ្នឹងហើយគេហៅថាមោហៈអញ្ញាណៈដល់អញ្ចឹង
វាទៅបំផ្លាញសតិហើយសតិហ្នឹងអត់អាចកំណត់ដឹងបានណាមានឲ្យដឹងទៀតបើអង្គុយឈឹងបាត់ទៅហើយយើងមើលរាល់អ្នកអង្គុយលុតសតិមានដឹងអីអត់មានដឹងទេដល់ទៅអស់មកចំហាយអស់ចិត្តអស់ចង់មកទៅបានដាក់ចុះមកវិញហីអញទៅដល់ណាយមិញដូចទូកនៅកណ្ដាលទន្លេកណ្ដាលសមុទ្រហ្នឹងហីដាក់អាក្បាលអាណាទៅសាយមែនទេអានេះជាសភាវៈពិតអានេះមិនដឹងដឹងក្បាលឯណាទៅសាយឯណាទឹះជើងទឹះត្បូងឯណាដូចអ្នកខ្លះអញ្ចឹងណាដែលដេកជ្រប់ល្ងុយទៅជួងកាលមកជ្រប់ភ្ញាក់ឡើងមកភេងភាំងភេងភាំងដឹងអាណាទឹះលិចទឹះកើតជួងកាលមិននៅក្នុងបន្ទប់ទេប្រហែលដើរបុកទ្វារស្គាល់ទ្វារទៀតមានអានេះអានឹងអញ្ចឹងដែរហើយបើវាជ្រប់មែនតែនមកបើសិនជាអ្នកថៃនិមិត្តថាហ្នឹងគ្រប់សង្កត់ខ្លាំងហើយណាធ្វើយ៉ាងម៉េចពេលខ្លះដល់តែពេលអង្គុយធွားហ្នឹងចាប់អង្គុយស្ងាប់ហើយប៉ុន្តែអត់អង្គុយធွားស្វាងចេះប៉ុន្តែអត់ចាប់ប្រើអង្គុយធွားដឹងដល់ម៉េចចិត្តរងុយទៅមកណាអាហ្នឹងវាជ្រប់ជ្រុលហួសហើយអញ្ចឹងហើយបានថាកុំឲ្យបាក់ភ្នត់កំណត់នៅពេលហ្នឹងរងុយល្មមល្មមកុំនៅងោកងុយទៅក្រោកឈរឡើងណាបើឈរហើយវាមិនតាន់ស្វាងទៀតដើរចង្ក្រមដើរចង្ក្រម4 5ជុំ10ជុំទៅស្វាងមកចាំចូលមកអង្គុយវិញបើចង្ក្រមហើយវាមិនស្វាងទៀតអាហ្នឹងវាយ៉ាប់យឺនមែនតើហើយដើរឲ្យនៅបើកភ្នែកចង់រួយទៀតយ៉ាប់យឺនមែនតើហើយអញ្ចឹងថាធ្វើម៉េចថាទៅលុបមុខចេញណាទៅលុបមុខទៅងូតទឹកឲ្យស្រឡះចេញហើយកុំទៅនៅកន្លែងណាផ្អែកផ្អែកហើយកុំទៅនៅកន្លែងណាល្ងិតល្ងិតទៅព្យាយាមនៅកន្លែងណាស្រឡះស្រឡះភ្លឺភ្លឺព្រោះអារោគតសៃខ្ជិលកោសាច់ជាអាល្ងុយនេះតែបានតែកន្លែងណាផ្អែកផ្អែកនឹងចាំមើលទៅហើយផ្អែកតែខ្នងបន្តិចនឹងសឹមតឥឡូវហ្នឹងហើយបើថាកន្លែងណាល្ងិតល្ងិតទៀតវាដូចមុនសំដំអញ្ចឹងធ្វើឲ្យភ្នែកភ្នែកនឹងទន់បាក់រួចឯងជឿអញ្ចឹងហើយនិយាយជឿអញ្ចឹងហើយសាបពុំអញ្ចឹងឥឡូវហ្នឹងហើយគ្មានរថយន្តឲ្យឃើញឯងងុកងើកងុកងើកនោះហ្នឹងគ្មានពួកអត់មានដឹងអីកោតអញ្ចឹងត្រូវហ៊ានកាច់ចិត្តហ្នឹងអញ្ចឹងកុំឲ្យវាធ្លាប់ហើយតែធ្លាប់វាបាក់កែជំងឺបើថាជំងឺវិញបើថាវាលប់វិញពិបាកជាបាលបើជាបាលវាឈឺល្មមមកមិនសូវអីប៉ណ្ណាលប់នេះវាពិបាកជាបាលអញ្ចឹងត្រូវប្រយ័ត្នប្រយ័ត្នចិត្តអញ្ចឹងញាណអ្នកហ្នឹងគឺមានកិរិយាការដឹងណាការដឹងមានកិរិយាការដឹងជាលក្ខណៈដឹងគ្រប់ការទាំងពួងដឹងក្នុងការដើរដឹងក្នុងការអង្គុយដឹងក្នុងការដេកដឹងក្នុងការចម្រើនជាអ្នកមានសតិជាប្រកបដីណាក្នុងការចម្រើនហ្នឹងរលឹកចញ្ញាណទស្សនៈញាណទស្សនៈសំដៅទៅលើទូវិបស្សនាបញ្ញាណាយាណាសំដៅទៅលើញាណទស្សនៈហ្នឹងបានន័យថាការកំណត់ដឹងការឃើញលក្ខណៈបើនិយាយពីអង្គនៃឈានគេហៅថាលក្ខណោបនិឈានណាវិបស្សនាបញ្ញាអឥឡូវអាត្មាប្រៀបធៀបនឹងសម្ដែងតាមប្រយុទ្ធជាមួយសភាវៈរបស់យើងឲ្យយល់ងាយយល់បន្តិចពញាថាទ្រឹស្ដីយើងប្រហែលជាពិបាកយល់ឥឡូវនិយាយពីសភាវៈផ្ទាល់ដែលយើងកំពុងអង្គុយចម្រើននៅពេលណាដែលយើងចម្រើនកំណត់ដឹងខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលតាមរបៀបនៃខ្យល់វរៈឡើងចុះខ្យល់តាមលំដាប់ថ្នាក់វែងខ្លីរហូតដល់ខ្យល់អត់ខ្យល់ស្ងប់រហូតដល់ខ្យល់នឹងវានឹងវាលែងមានកិរិយាកើតលែងមានកិរិយារលត់លែងមានខ្យល់ក្រោតក្រៀតអីអស់ស្មើនៅគាត់សម្គាល់នៅសោយអារម្មណ៍ជាសុខដំបងឡើយផុតពីខ្យល់ក្រោតក្រៀតបើកាត់បៃតេ
មែនទេកាត់បៃតេនៅពេលណាដែលខ្យល់ក្រុតក្រិតលុតទៅកាត់បៃតេបៃតេខ្លះវាមាន5ប្រភេទដែលយើងធ្លាប់បានរៀនហើយណាបៃតេខ្លះមិនមែនថាឲ្យទៅដល់ត្រជាក់បានគេហៅថាបៃតេទេមែនអញ្ចឹងឃើញអ្នកខ្លះចំណាំតែអញ្ចឹងឲ្យតែមានត្រជាក់បានគេហៅថាបៃតេប៉ុន្តែអត់តាន់ស្គាល់ថាបៃតេនេះមិនមែនឲ្យទៅត្រជាក់បានគេហៅថាបៃតេទេមែនទេនិយាយធ្លាប់ប្រែច្រឡំអត់ទាំងអស់គ្នាមែនទេច្រឡំទេតែនោះច្រឡំច្រឡំមែនមែនច្រឡំលេងលេងច្រឡំមែនទេហើយភាគច្រើនអញ្ចឹងបៃតេហ្នឹងមិនមែនថាឲ្យតែត្រជាក់បានគេហៅថាបៃតេទេបៃតេដែលត្រជាក់ហ្នឹងភាគច្រើនដំបូងវាកាត់ពីចំណុចអ្នកដែលត្រជាក់ទី1ពេលដែលស្ងប់ខ្យល់ដំបូងមួយទៀតគឺបៃតេក្នុងអង្គឈានដែលកំពុងទៅចូលកាន់ឈានប៉ុន្តែបៃតេមួយទៀតវាកាត់ជាអចិន្ត្រៃយ៍របស់យោគីវចរដែលចម្រើនជាអ្នកជាកាលអចិន្ត្រៃយ៍វាអត់មានត្រជាក់ទេគឺមានតែកិរិយាស្រាលខ្លួនហ្មងចូលទៅកាន់អារម្មណ៍ខ្យល់ហ្នឹងគឺកាយនឹងស្រាលឡើងអណែតឡើងហាក់ដូចជាអត់មានអីជាគ្រឿងទេសតលគឺវាស្រឡះហើយវាស្រាលដូចផើតដូចអណែតឡើងហ្មងមានទេមានអញ្ចឹងទេអាហ្នឹងក៏បៃតេដែរអាហ្នឹងបៃតេជាប្រចាំតែយើងអត់បានគិតទេអាត្មាធ្លាប់ដឹងច្រើនហើយចំណុចហ្នឹងសំគាល់ថាឲ្យទៅត្រជាក់បានគេហៅថាបៃតេប៉ុន្តែមិនមែនអញ្ចឹងទេមិនមែនឲ្យទៅត្រជាក់បានបៃតេហ្នឹងស្ដាប់ឲ្យតន់ណាយើណាណាមេរៀននេះមេរៀនតាមលំដាប់ទៅរៀនឲ្យយល់តាមថ្នាក់ថ្នាក់នឹងថាយល់អាត្មាខ្ញុំកណាជឿថាយាយប្រកាសជាមានអានឹងច្រើនជាងគេប្រហែលជាមានច្រើនជាងតិចផងអាចចម្រើនទៅស្រាលខ្លួនផើតផើតជួងកាលមានយាយខ្លះអង្គុយទៅមានអារម្មណ៍ថាខ្លួនឯងដូចអង្គុយដូចដែតឡើងដូចចង់ផុតពីហៅពីកំរាលហៅពីកតេលអីចឹងទៅអានឹងហើយជាបៃតេវាគ្រាន់តែបៃតេវាតាមប្រភេទដែលយើងបានរៀនចឹងខណ្ឌកាបៃតេអកណ្ឌកាបៃតេខតកាបៃតេអបេងគាបៃតេផរណាបៃតេអញ្ចឹងវាមានគណៈរបស់វាបៃតេហ្នឹងបៃតេខ្លះកើតមកព្រឺមកខ្ញាបៃតេខ្លះកើតមកឆាវមកតិចស្រេបមកកណាត់មកជុងកាលទៅកើតដូចជាទឹករលកបោកផ្សាយមកតិចចេញពីក្នុងកាយមកជុងកាលទៅផើតឡើងដូចជាអណ្ដែតឡើងដូចបៃផ្សែងអញ្ចឹងវាផើតឡើងដូចយើងបើតែយើងអត់មកយើងឃើញផ្សែងប៉ោងឡើងឬក៏ដូចជាកោដែលត្រូវខ្យល់បោកឡើងទៅលើអញ្ចឹងនៅពេលដែលយើងចម្រើនទៅមានអារម្មណ៍ថានៅហ្នឹងអត់មានចង់និយាយថាបញ្ញាចក្ខុអាពេលហ្នឹងមិនមែនឃើញដោយភ្នែកទេពេលយើងអង្គុយបាត់ភ្នែកមែនទេចុះឃើញដោយអីថាឃើញដោយមโนទ្វារមโนទ្វារហ្នឹងមានបញ្ញាចក្ខុក្នុងហ្នឹងឃើញចុះមកអញអង្គុយដូចមានអារម្មណ៍ថាដូចឃើញខ្លួនឯងដែរតាមានអ្នកខ្លះឃើញដូចខ្លួនឯងអង្គុយធေါ်ទៀតក៏មានដែរឃើញដូចពងអង្គុយទល់មុខគ្នាមានយាយខ្លះធ្លាប់អង្គុយទៅឃើញអញ្ចឹងមានទេមានជួងកាលម្ដងកាលជួងកាលឃើញມັນឃើញដូចអង្គុយទល់មុខគ្នាហ្នឹងទេជួងកាលឃើញដូចខ្លួនឯងអង្គុយដូចមានអារម្មណ៍ថាដូចវាណែតឡើងដូចផើតឡើងសួរថាអ្នកណាអ្នកឃើញបើយើងខ្មិចភ្នែកហើយភ្នែកបាត់ចិត្តហើយហ្នឹងមានអីឃើញអាហ្នឹងហើយគេហៅថាមโนទ្វារទ្វារចិត្តហ្នឹងវាជាអ្នកកំណត់ដឹងជាអ្នកឃើញកំណត់ឃើញតោងយកដល់ញៀនអទស្សនៈដល់ញៀនហ្នឹងញៀនហ្នឹងហៅថាញៀនហើយអាការឃើញទាំងអស់ហ្នឹងឃើញរឹងឃើញរាវក្តៅលហើយដែលយើងកំពុងចម្រើនហ្នឹងអាហ្នឹងគេហៅថាញៀនអទស្សនៈអាមួយញៀនគ្រាន់តែកិរិយាកំណត់ដឹងទេដល់ញៀនអទស្សនៈសំដៅទៅលើវិបស្សនាបញ្ញាយើងចម្រើនទៅកំណត់ដឹងខ្យល់ឡើងខ្យល់ចុះយូរយូរទៅវាអត់មានឃើញអីយូរយូរឃើញតែខ្យល់តែមួយចិត្តតែមួយដល់អង្គុយចម្រើនទៅយូរអស់រលីងអត់មានសេះសល់អីឃើញតែខ្យល់តិចតិចហើយចិត្តហ្នឹងកំណត់ដឹងខ្យល់ហ្នឹងមានតែប៉ុណ្ណឹងដល់យូរយូរ
វិបស្សនាបញ្ញាឃើញដោយញាណទស្សនៈឃើញថាអូតាមពិតទៅយើងខណ្ឌ5នេះអត់មានអីផងតែទេអត់មានសត្វអត់មានបុគ្គលខ្លួនប្រាណអញឯងយើងគេណាអត់មានស្រីប្រុសមានតែរូបហើយនឹងនាមណាចម្រើនទៅឃើញថាអញ្ចឹងស្អីជារូបខ្យល់នេះជារូបចិត្តយើងជាអ្នកកំណត់នឹងខ្យល់ដែលកើតនេះជានាមហើយដល់អញ្ចឹងកំណត់ឃើញដោយញាណទស្សនៈបន្តទៀតឃើញថារូបនឹងនាមនេះកើតហើយក៏រលត់លត់ហើយក៏កើតតាមហេតុតាមបច្ច័យរបស់វាយើងអត់មានទប់អត់មានខត់កើតកើតខ្លួនវារលត់ទៅខ្លួនវាណែអាការឃើញបែបក្នុងការកើតរលត់បែបហ្នឹងណាអាហ្នឹងហើយគេហៅថាញាណទេសនៈតែតន់ហ្នឹងយាយអញ្ចឹងញែកគ្នាច្បាស់ញាណញាណនិងញាណទេសនៈញាណសំដៅទៅលើសមថៈអារម្មណ៍អារម្មណ៍នៃការស្ងប់ក្នុងការចម្រើនដល់ញាណទេសនៈសំដៅទៅលើវិបស្សនាបញ្ញាដែលឃើញលក្ខណៈការកើតការរលត់ការបែកធ្លាយនៃរូបនិងនាមកំពុងតែចម្រើនអាហ្នឹងគេហៅថាញាណទេសនៈណាញាណទេសនៈសំដៅទៅលើតួវិបស្សនាបញ្ញាដែលយកគេបច្ចោបានចម្រើនបើយើងសិក្សាអំពីអនុបស្សនា7មានអីខ្លះអនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនាវរិយគានុបស្សនានិព្វទានុបស្សនាអីទៀតណានិរោធានុបស្សនាបដិនិសកានុបស្សនាណាអញ្ចឹងតាមលំដាប់ការដំបូងឡើយអនុបស្សនា7ការវិបស្សនា3មុនណាទី1ការឃើញអនិច្ចានុបស្សនាកិរិយាប្រែប្រួលមិនទៀងកិរិយាមិនទៀងនៃសង្ខារទាំងឡាយខ្យល់ទាំងឡាយដែលយើងបានចម្រើនមកនោះឃើញថាទៀងឯក្នុងកាយយើងតាំងពីចម្រើនមកនោះឃើញថាខ្យល់មិនទៀងឯលក្ខណៈការឃើញមិនទៀងអាមួយញៀននេះអង្គុយគឺថាពីអង្គុយដឹងការលុបប៉ុន្តែអត់ឃើញការលក្ខណៈមិនទៀងឯចង់ចង់ញៀនឲ្យដាច់កុំឲ្យភ័ន្តច្រឡំគ្នាអត់ឃើញការមិនទៀងឯគាត់ថាដឹងខ្យល់កើតខ្យល់រលត់ចោលវិញចោលហើយប៉ុន្តែអត់បានដឹងថាវាមិនទៀងយ៉ាងម៉េចឯងពេលយើងអង្គុយដំបងមែនទេអត់ឃើញឯងដឹងចឹងខ្យល់វិញចោលហើយប៉ុន្តែគាត់ថាមិនដឹងចង់និយាយអាញៀនហ្នឹងចង់និយាយថាគាត់ថាមិនដឹងឯងដល់តែញៀនអទេសនាអង្គុយយូរទេខ្យល់ហ្នឹងអង្គុយយូរយូរដល់អត់មានអីសោះមានតែអស់ទៅសូន្យទៅនេះសត្វតោនេះជីវោអស់ទៅសូន្យទៅណែអត់តែយ៉ាងវិញយ៉ាងកើតឡើងហើយរលត់ទៅវិញតាំងហើយបែកធ្លាយទៅវិញវាអត់មានឃើញអីសោះមានតែការកើតនិងការរលត់ឃើញទៅដល់អញ្ចឹងឃើញអនិច្ចានុបស្សនាដូចមិនទៀងសោះខ្យល់អានេះហើយថាតែញៀនអទេសនាអាការឃើញមិនទៀងរបស់ខ្យល់ដែលកើតរលត់ម្ដងវាសឹកម្ដងវាទុកម្ដងវាកើតម្ដងវាបែកធ្លាយទៅវាអត់មានទៀងទាត់គេហើយឃើញតាក់ពីខ្លួនឯងចម្រើនមកឃើញថាខ្យល់ហ្នឹងនៅតែដដែលទេខ្យល់ហ្នឹងនៅតែដដែលទេខ្យល់ហ្នឹងថាអត់ទេចម្រើនរហូតមកខ្លះ2 3ឆ្នាំមកអត់ដែលឃើញខ្យល់នៅតែដដែលតែខ្យល់នៅតែខ្យល់ប៉ុន្តែចង់និយាយសភាវៈដែលខ្យល់កើតវាអត់មាននៅតែដដែលទេនេះអញ្ចឹងឃើញការប្រែប្រួលរបស់អនិច្ចានុបស្សនាឃើញសង្ខារមិនទៀងដល់អញ្ចឹងឃើញការប្រព្រឹត្តទៅជាទុកឃើញថារូបនេះជាទុកចម្រើនទៅស្គាល់សភាវៈទុកកើតឡើងក្នុងខណ្ឌទាំងឡាយ5ឃើញថារូបនេះនាមនេះជាទុកទុកនឹងមិនកើតព្រោះសេចក្តីប្រាថ្នាសេចក្តីប្រកាន់ក្នុងរូបនឹងថាជារបស់អញធួងហែងដល់អញ្ចឹងទៅឃើញជាទុកកើតឡើងដោយញាណទស្សនៈដល់អញ្ចឹងឃើញមួយទៀតឃើញនៅអនត្តានុបស្សនាឃើញថាជាសង្ខារគ្មានខ្លឹមសារមិនលុះក្នុងអំណាចនៃចណ្ណាក្នុងអត្តភាពកំពុងចម្រើននឹងឃើញថាខ្យល់នឹងវាកើតខ្លួនវារលត់ទៅខ្លួនវាទោះបីយើងបង្កប់បញ្ជាទោះបីយើងមិនចង់ឲ្យកើតមិនចង់ឲ្យរលត់ក៏វាកើតរលត់ខ្លួនវាយើងមានអីគ្រាន់តែកំណត់ដល់ការកើតការរលត់ការបែកធ្លាយទៅសួរថាខ្យល់នឹងកើតអ្នកណាអ្នកឲ្យកើតទៅទេកើតខ្លួនវាហើយចាំវារលត់ទៅវិញអ្នកណាអ្នកឲ្យរលត់ថាទេវារលត់ទៅខ្លួនវា
បើវាមិនកើតទោះបីយើងចង់ឲ្យកើតក៏អត់ទោះបីវារលត់ទៅយើងមិនចង់ឲ្យវារលត់ក៏វាអត់រលត់គេទេវាទៅអូតូខ្លួនវាអាហ្នឹងហើយគេហៅថាជាសភាវៈធរហេតុអីបានគេហៅថាជាសភាវៈធរព្រោះជាធរកើតឯងរលត់ទៅវិញដោយឯងឯងណាបានគេហៅថាជាសភាវៈសច្ចៈយើងបានរៀនសច្ចៈ6យ៉ាងយេសិផាតមានចាំទេណានៅក្នុងហ្នឹងមានសភាវៈសច្ចៈ1មិននិយាយសភាវៈ6ទៀតឯ5ទៀតនិយាយតែ1ហ្នឹងសភាវៈសច្ចៈឃើញទេមួយទៀតយើងឃើញអាហ្នឹងមិញហ្នឹងហៅថាសភាវៈសច្ចៈហើយដល់តើយើងសិក្សាពិចារណាទៅទៀតទៅវាចូលនៅក្នុងអីបរមត្ថសច្ចៈចាក់ឃើញចិត្តឃើញចេតសិកឃើញរូបនៅក្នុងហ្នឹងឃើញទេឃើញចិត្តនៅក្នុងហ្នឹងឃើញរូបនៅក្នុងហ្នឹងហៅថាបរមត្ថសច្ចៈរូបបរមត្ថពិតក្នុងពេលដែលយើងអង្គុយចម្រើនធាតទាំងឡាយ4ពេលខ្លះកើតជាមួយអ្នកខ្លះអ្នកខ្លះអង្គុយចម្រើនតែមួយភ្នែនទេនៅពេលដែលខ្យល់ហ្នឹងពេលខ្លះវាកើតមកជុំកាលទៅខ្យល់ល្ហើយល្ហើយជុំកាលជួបខ្យល់ក្តៅជុំកាលជួបកាយហ្នឹងហាក់ដូចជាត្រជាក់ជុំកាលជួបកាយហ្នឹងដូចជារឹងអាហ្នឹងហៅថាធាតទាំង4ដែលជាមហាភូតរូប4រឹងរាវក្តៅល្ហើយឃើញទេកើតឡើងហ្នឹងជារូបបរមត្ថកើតបរមត្ថសច្ចៈណាយល់ណាបរមត្ថសច្ចៈឃើញទេប៉ិតទេរឹងប៉ិតទេតែប៉ិតអង្គុយឃើញប៉ិតអញ្ចឹងមិនប៉ិតតាមច្បាប់គឺឃើញប៉ិតអញ្ចឹងហ្មងបើយើងរៀនត្រូវស្ដីបរមត្ថយើងគ្រាន់តែថាបតវ័យអបោតេជោវាយោគ្រាន់តែដឹងធាតហ្នឹងប៉ុន្តែដឹងធាតហ្នឹងលក្ខណៈរឹងរាវក្តៅល្ហើយមិនអត់ដឹងណាអញ្ចឹងបាននិយាយពីគ្រូធម្មាចារ្យលោករៀនគរុកោសលកាលឆ្នាំ2009ឯ2008នៅពុទ្ធមណ្ឌលរៀនគរុកោសលគ្រូវិបស្សនាណារៀនអំពីសត្តកៈរូបទាំង8ដល់អញ្ចឹងលោកជំនុំគ្នាមិនដាច់ស្ដាច់ពីរឿងអោជៈណាមិនដាច់ស្ដាច់រឿងអោជៈថាតែអោជៈហ្នឹងវាអាម៉េចតែអោជៈហ្នឹងហើយរស់ដែលកើតឡើងផ្សាយទៅហ្នឹងវាយ៉ាងម៉េចតែអោជៈហ្នឹងដូចមិនឃើញច្បាប់ដាក់អញ្ចឹងប៉ុន្តែដល់អោជៈយើងអង្គុយកំណត់ដឹងអោជៈបែបម៉េចទៅដឹងតែអោជៈណាដល់អញ្ចឹងលោកអង្គុយជំនុំគ្នាណាគ្រូហ្នឹងអង្គុយជំនុំគ្នាលោកថាអោជៈហ្នឹងយ៉ាងម៉េចទេអោជៈថាក្នុងច្បាប់ដឹងហើយថាអោជៈសំដៅទៅលើអោជៈរស់គឺអាហារផ្សាយទៅសពរាងកាយប៉ះដល់អង្គុយរហូតសភាវៈពិតនេះតើអោជៈហ្នឹងគេកំណត់ដឹងយ៉ាងម៉េចច្បាប់បរិញ្ញហើយប៉ុន្តែសភាវៈហ្នឹងវាហមឃើញមកថាស្អីទៅអោជៈហ្នឹងដល់ចាំលោកអង្គុយពិភាក្សាគ្នាចូលឡើងចូលឡើងវិចារដល់អាត្មាដើរទៅអាត្មាដើរទៅដើរទៅក៏សួរតែមានជំនុំគ្នារឿងអីចឹងលោកក៏ប្រាប់អារឿងថាលោកនិយាយពីរឿងសត្តកៈរូបហ្នឹងសត្តកៈរូប8ហ៎ណារូប8ធំមានអីខ្លះឡាវៀណាចាំបតវ័យអបោតេជោវាយោវណ្ណោកន្ធោអោជាមួយទៀតសត្តៈជាគម្រប9រំលែងប៉ុន្តែនិយាយពីសត្តកៈរូបហើយដល់អញ្ចឹងទៅលោកក៏សួរថាលោកគ្រូមកជួយវិនិច្ឆ័យជួយបញ្យលអាអោជៈហ្នឹងតិចពេលយើងអង្គុយចម្រើនហ្នឹងយើងកំណត់ដឹងអោជៈតាមរបៀបម៉េចបានអាត្មានិយាយថាបើយើងពោលតាមច្បាប់
អោជៈគឺសំដៅទៅលើអោជៈរសសំដៅទៅលើរសដែលកើតឡើងពីអាហារហើយរសដែលកើតឡើងពីអាហារវាផ្សាយទៅនៅក្នុងកោរជ្ជកាយនេះមិនមែនទៅទាំងអាហារទាំងដុំទេវាទៅដល់អោជៈអោជៈទទួលតាមណាបើយើងបរិភោគអាហារយីយើងដឹងរសតាមជីវហាប្រសាទដល់ជីវហាប្រសាទហ្នឹងយើងដឹងអារសប្រៃរសល្វីងជូរចប់អានឹងតាមជីវហាប្រសាទសម្រាប់ទទួលដល់តែអាហារដែលចូលកន្លងផុតពីអណ្ដាតទៅបំពង់កចូលទៅដល់ពវៀនកាពះទៅអាហារនោះវាត្រូវវងដង្កូវចឹកស៊ីត្រូវភ្លើងធាតបោកបក់កណ្ណលួយនៅក្នុងក្រពះមួយចំណែកទៅជាអាហារចាស់អាហារថ្មីហើយទៅជាចំណីវងដង្កូវក្នុងកាយមួយចំណាយទៀតសល់សាយជីងជាអោជាមកចិញ្ចឹមនៅរូបណែចិញ្ចឹមរូបចិញ្ចឹមសាច់ចិញ្ចឹមស្បែកចិញ្ចឹមឈាមណែរហូតដល់ចេញមកជាអាចភ្នែកអាចជាអាចច្មោះហើយហ្នឹងសត្វតែកាពីអាហារដែលសាយទៅចោះដល់យើងពេលយើងអង្គុយវិញតើរសភាវាអោជាបែបណាដែលក្នុងកិរិយាកំណត់ដឹងថាវាផ្សាយទៅអាហ្នឹងបើយើងនិយាយពីអោជៈហ្នឹងវាមានបើយើងប្រភេទនៃអាហារដែលអាត្មានិយាយពីថ្ងៃមុនណាអាហារមានប្រមាណមាន4មែនទេកវលង្ការាហាអាហារជាដុំពំនូតសំដៅទៅលើបាយផស្សាហាអាហារគឺផស្សៈដល់តែមโนសញ្ចេតនាហាអាហារគឺមโนសញ្ចេតនាវិញ្ញាណាហាអាហារគឺវិញ្ញាណជាគ្រឿងកំណត់ដឹងឥឡូវនេះផស្សាហាអាហារនៃផស្សៈប៉ះទុកជាមួយអីគេហាផស្សាហាប៉ះទុកមួយអីតាមផ្លូវកាយហាណូណូគេទេអង្គធម៌3ហាថាតកាយសម្ផស្សៈប៉ះទុកតាមផ្លូវកាយដែលជាសម្ផស្សមានរឹងមានក្តៅមានលហើយ3នេះណារឹងក្តៅលហើយចោះរៀលតាណារៀលគឺសំដៅទៅលើសភាវៈដោយធម្មាមារំដឹងតាមមโนទ្វាដឹងតាមចិត្តអញ្ចឹងអាហ្នឹងតែសាយទៅដូចយើងអង្គុយអញ្ចឹងនៅពេលដែលចម្រើនសភាវៈធម៌នៅពេលដែលឲ្យជាពេលខ្លះយើងអង្គុយបើយើងនិយាយពីអង្គុយពេលខ្លះយើងមានអារម្មណ៍ថាអោជាផ្សាយនៅក្នុងរូបកាយរបស់យើងពេលខ្លះយើងអង្គុយមានអារម្មណ៍ថាអោជាប៉ះតាមផ្លូវអណ្ដាតពេលអង្គុយអ្នកខ្លះមានទឹកមាត់ច្រើនមកផ្សាយមកខ្លះចេញមកខាងក្រៅជុំកាលទៅចូលទៅខាងក្នុងវិញហើយជុំកាលទឹកមាត់ខ្លះរៀងប្រៃយ៉ាងមកដឹងខ្លះខ្លួនឯងប្រៃអោមួយទៀតនិយាយពីអោជាធាតរឹងអង្គុយចម្រើនទៅរឹងហ្នឹងវាមកពីណាមករឹងអ្នកណាយកមករឹងមកឲ្យយើងរឹងថាវាសាយចេញពីក្នុងកាយរបស់យើងហ្នឹងមកអោជៈនេះអោជៈវាចាយចេញជាអោជៈនៃអាហារជារូបធម៌និងនាមធម៌ណាណាចង់និយាយថានាមធម៌រូបធម៌ព្រោះអាហារទាំង4ហ្នឹងវាមានកវលង្ការអាហារជារូបធម៌ទេហ្នឹងប៉ុន្តែផស្សាហាមโนសញ្ចេតនាហាវិញ្ញាណាហាជានាមធម៌ទេនិមិត្តធម៌ជាគ្រឿងកំណត់ដឹងផ្សាយមក
ប៉ុន្តែនៅក្នុងរូបចង់និយាយពីការរូបដែលតាំងនៅរូបដែលតាំងនៅវាអាស្រ័យនឹងអាហារជាបច្ច័យមែនទេនៅក្នុងហេតុបច្ច័យរបស់រូបมันមានប្រមាណអវិជ្ជាតណ្ហាឧបាទានកម្មអាហារអវិជ្ជាតណ្ហាឧបាទានកម្មជាហេតុដល់អាហារជាបច្ច័យរបស់រូបណាអញ្ចឹងរូបនេះអញ្ចឹងឲ្យជាក់ដែលយើងបរិភពកវលង្ការអាហារហ្នឹងវាមានអំណាចទៅផ្សាយត្រត្រង់នៅជីវតន្ត្រីជីវិតនេះឲ្យរស់នៅថែរក្សានៅជីវិតឲ្យតាំងនៅរូបនេះឲ្យប្រព្រឹត្តទៅបាក់ណារូបហ្នឹងអញ្ចឹងមិនថារូបដែលកើតឡើងតាមហេតុតាមបច្ច័យកើតតាមហេតុតាមបច្ច័យរលត់ទៅតាមហេតុតាមបច្ច័យអញ្ចឹងហើយអោជៈនេះវាផ្សាយទៅជារូបដល់ល្អិតគេហៅថាសុខុមរូបរូបដល់ល្អិតមិនមែនរូបក្រោតក្រៀតទេមិនមែនអោឡារកៈរូបទេណារូបដល់ល្អិតវាផ្សាយទៅនេះមិនមែនផ្សាយទៅទាំងដុំដូចបាយដាក់មួយម៉ាត់ចូលទៅណាអាហ្នឹងផ្សាយទៅពេញហ្មងអត់ទេណាយើងឧទាហរណ៍ដូចទឹកមួយដបឯងនៅពេលណាដែលយើងចាក់លើដីទឹកហ្នឹងវានៅដដែលទេពេលចាក់ចូលដីចាក់ចូលដីវាជ្រាបផ្សាយមែនទេផ្សាយចាក់ចេញពីដបចាក់ចេញពីពែងចាក់ចេញពីកែវទឹកដបយើងចាក់លើដីយើងឃើញថាវាផ្សាយជ្រាបមិនហ៎ផ្សាយជ្រាបមិនវាជ្រាបរហូតដល់អស់លីងមកអញ្ចឹងអាអោចាក់ហ្នឹងកាលណាដែលចាក់ដល់អោចាក់ហ្នឹងចង់និយាយថាពីអាហារដែលយើងបរិភពទៅវាផ្សាយមកចិញ្ចឹមរូបរាងកាយហ្នឹងដូចគ្នាអញ្ចឹងណាយើងដូចថាដើមឈើវាដោះក្នុងដីយើងស្រោចទឹកប៉ុន្តែដើមឈើហ្នឹងវាបានទឹកពីណាមកថាទឹកហ្នឹងវាជ្រាបហើយដើមឈើហ្នឹងវាស្រូបយកមកពេលខ្លះកាត់ចេញមកឃើញវាហូរចេញជាទឹកហ៎ហូរចេញមកពេលខ្លះជាប់វាហ្នឹងឃើញទេហើយមានណាចាក់បញ្ចូលវាថាអត់ទេវាសាយចូលទៅចឹងនេះលក្ខណៈអោចៈហ្នឹងវាចឹងក្នុងអត្តភាពរបស់យើងហ្នឹងវាសាយដូចគ្នាចឹងរសនៃអាហារក្តីមโนសញ្ចេតនាក្តីណាផស្សាហាក្តីវាសាយមកចឹងដូចគ្នាអញ្ចឹងអោចៈហ្នឹងសំដៅទៅលើសុខុមរូបណាសុខុមរូបដែលយើងអង្គុយចម្រើនឃើញដោយលក្ខណៈល្អិតអាហ្នឹងពោលតាមមโนទ្វាពោលតាមធម្មរម្យយើងមិននិយាយពីរូបខាងក្រៅទេរូបហ្នឹងសំដៅទៅលើសភាវៈខាងក្នុងឥឡូវនេះចង់និយាយវិលមកមេរៀនយើងវិញនិយាយពីញាណទស្សនៈនៅពេលណាដែលយើងបានឃើញពិចារណាឃើញច្បាស់នៅលក្ខណៈមិនទៀងជាទុក្ខអនត្តាទៅសភាពនៃនិព្វតានិព្វតានឹងបស្សនាការនឿយណាយអាចិតដែលនឿយណាយនេះមិនមែនចេះតែឲ្យនឿយណាយបានទេបើវាមិនដល់កន្លែងវានឿយណាយវាអត់រឿងនឿយណាយបានទេចិត្តដល់តែឃើញថាកាយនឹងវាគ្មានខ្លឹមសារអញ្ចឹងឯងបានវានឿយណាយតែកើតមកឃើញថាកាយនឹងតែល្អកាយនឹងទៅជារបស់អញកាយនឹងនៅតែជាអញជាគេជាឯងនឹងអត់រអនិច្ចំទុក្ខំអនត្តាឯងឃើញទេអត់តែឃើញឯងទេនៅតែប្រកាន់មមនឹងឯងថាជាអញជារបស់អញព្រោះអីវាមិនឃើញការបែកធ្លាយវាមិនឃើញអនិច្ចំវានឹងបានតែកាលណាអត់ឃើញធម៌ទាំង3នឹងមិនតែនឿយណាយថាកាយនឹងមិនមែនរបស់យើងមិនមែនរបស់គេមិនមែនរបស់ឯងវាគ្រាន់តែជាលក្ខណៈសាមញ្ញលក្ខណៈដែលកើតមកមិនទៀងជាទុកអនត្តាប្រព្រឹត្តទៅអស់ទៅសូន្យទៅតាមសភាវៈធម្មតាខ្លួនវាគ្មានអីគួរប្រកាន់
បើយើងមិនឃើញពិតទេលះវាមិនបានទេអាហ្នឹងនៅតែហួងហែងនៅតែជារបស់អញណាអត់មានអ្វីថាជារបស់គេសារបស់អញទេអោះអាហ្នឹងវាទៅចឹងចិត្តហ្នឹងវាវល់ទៅចឹងដែលយើងឧទាហរណ៍ថាយើងមានអលឹកស្អាតមួយណាយាណាឧទាហរណ៍ហើយយើងទៅផ្សារទិញអស់តម្លៃថ្លៃហ៎ថាអស់ចំណាយមួយ50,000ខ្មែរចឹងណា50,000ខ្មែរប៉ុន្តែដល់យើងឆ្លាញ់ទិញមកបំងថាពេញចិត្តហូបហើយប៉ុន្តែយើងអត់ដឹងថាអាក្នុងផ្លែអលឹកហ្នឹងមានវងដង្កូវក្នុងហ្នឹងទេដាប់តនេះនេះដាប់តនេះដល់ចឹងយើងអោបមកឲ្យឆ្លាញ់ណាប៉ុន្តែដល់មកដល់ផ្ទះពុះទៅមកក្នុងសាដង្កូវទាំងអស់ដល់ពេលហ្នឹងត្រូវការវាទៀតទេត្រូវការស្អីមកដង្កូវពេញហូបកើតអញ្ចឹងលះបង់ចោលហើយយកទៅដាក់ធុងសម្រាមឬក៏កបាត់ចោលឬក៏កប់ចោលហើយអញ្ចឹងចង់និយាយថាអត្តភាពយើងនេះដែលកាលណាយើងមិនទាន់ឃើញអនិច្ចំទុក្ខអនត្តាយើងគួរស្រឡាញ់គួរពេញចិត្តហើយប្រកាន់មមដែលជារបស់យើងប៉ុន្តែដល់យើងចម្រើនឃើញសភាវៈមិនទៀងជាទុក្ខអនត្តាកើតតាមហេតុតាមបច្ច័យទោះបីយើងប្រកាន់ថាជារបស់យើងក៏វាមិនមែនជារបស់យើងវាធ្លាប់តែឃើញអត្តាពីមុនដល់យើងឃើញអនត្តាទៅចិត្តហ្នឹងវាលែងទទួលស្គាល់ថាជារបស់អញទៀតតែអញ្ចឹងវាមានអីត្រូវមកអោបប្រសពតាជាអញជាបោះអញទៀតនេះដោយអាយើងផ្លែឲ្យលឹកមិញមួយអញ្ចឹងអាឃើញដំបងហ្នឹងយើងថាអូជារបស់អញដូចអ្នកខ្លះពេលដែរមិនទាន់ចូលធေါ်អញ្ចឹងច្រើននិយាយថាទេកាលមុនមិនទាន់ចូលធေါ်មិនទាន់ស្គាល់ធေါ်ដូចនៅសបាយនៅតែងខ្លួនហឺហាស្អាតបាតដល់ឥឡូវដល់អង្គុយចាំធေါ်ដូចមានអារម្មណ៍ថាដូចអារឿងអស់ហ្នឹងដូចធុញទ្រាន់ដូចនឿយណាយមិនដឹងគិតថាវាអត់ប្រយោជន៍មិននិយាយធေါ်ជ្រៅទេប៉ុន្តែគិតថាដូចអត់ប្រយោជន៍អត់បានការណាបើមានលុយមានកាធ្វើបន់ធ្វើទៀនធ្វើអីជាប្រយោជន៍វិញវាជាជាងតដាស៊ីផឹកអីអត់ប្រយោជន៍បានកាអីវាអត់មានប្រយោជន៍អីទាំងអស់ខាតពេលខាតពលាជីវិតនឹងងាប់ថ្ងៃណាគេអាមិនទៀងមើលតែមិនដឹងជីវិតងាប់ថ្ងៃណាទៅសុបាយសុបាយភ្លេចខ្លួនអត់មានអីទីពឹងចឹងអត់ទៅធ្វើអីផ្ទះផ្ដាស់ខំប្រឹងសន្សំបន់កសល់ដល់ចឹងគាត់ថាអញឥឡូវដូចមានអារម្មណ៍ប្លែកពីមុនគេទេអាពីមុនហ្នឹងវាមិនទាន់ឃើញឥឡូវហ្នឹងវាឃើញអ្វីថាគួរវាមិនគួរវាដូចអាត្មាប្រៀបពីផ្លែឲ្យលឹកមិញមួយចឹងណាអាមុនកាលឃើញសបងក្រៅថាគួរហើយប៉ុន្តែដល់តែបាល់ខាងក្នុងមកវាទៅជាលេងគួរទៅវិញដល់អញ្ចឹងទទួលទៀតទេថាអត់ទទួលទេអាហ្នឹងដូចគ្នាអញ្ចឹងចិត្តរបស់យើងហ្នឹងដូចអញ្ចឹងវានៅប្រកាន់មមដោយសារតែយើងមិនទាន់ឃើញសេចក្តីពិតហើយមិនទាន់ឃើញសេចក្តីពិតអញ្ចឹងហើយអានេះជាចំណុចមួយចង់បញ្ជាក់ពីញាណអទស្សនៈការឃើញបែបហ្នឹងហ្នឹងនៅក្នុងពេលយើងចម្រើននេះអញ្ចឹងបានថាក្នុងពេលដែលយើងកំពុងអង្គុយចម្រើននេះវាមានញៀនអតិសនៈក្នុងការចម្រើនក្នុងការឃើញអញ្ចឹងញែកអានឹងឲ្យដាច់ពីគ្នាកុំឲ្យច្រឡំកុំឲ្យភ័ន្តគ្នាណាកុំឲ្យភ័ន្តក្នុងការចម្រើនអញ្ចឹងនៅពេលដែលយើងចម្រើនអញ្ចឹងបានថាអង្គធននឹងវាការតាមលំដាប់អញ្ចឹងបើកាលណាយើងអង្គុយមិនមានញៀននឹងឲ្យច្បាស់លាស់ទេក៏មិនអាចឈានទៅដល់ញៀនអតិសនៈបានដែរព្រោះញៀននឹងវាជាឧបការៈវាថាជាគ្រឿងកំណត់កត់សម្គាល់ឲ្យចិត្តនឹងវានៅនឹងវាទទួលស្គាល់នៅការកើតឡើងនៅអារម្មណ៍ស្ងប់មួយខណៈសិនបន្ទាប់មកបានបញ្ញានឹងឃើញជាបន្តពិចារណាឃើញនៅការកើតការរលត់បែកធ្លាយរបស់សង្ខារធម៌ដែលកើតឡើងក្នុងអត្តភាពរបស់យើងអាហ្នឹងវាឃើញផ្ទុយគ្នាអញ្ចឹងណាវាមិនខុសពីសមាធិនិងវិបស្សនាទេបើយើងអង្គុយពីសមាធិពួកសមថៈធ្វើចិត្តឲ្យស្ងប់ប៉ុន្តែដល់យើងអង្គុយវិបស្សនាមិនមែនត្រឹមតែធ្វើចិត្តឲ្យស្ងប់ទេចិត្តស្ងប់ហើយពិចារណាលក្ខណៈណាលក្ខណៈសភាវៈធម៌លក្ខណៈរូបនាមលក្ខណៈសង្ខារធម៌ណាកើតរលត់នៅក្នុងអត្តភាពរបស់យើង
វាខុសគ្នាឧទាហរណ៍ថាយើងអង្គុយសមាធិអង្គុយសមាធិថាសភាវៈកើតយ៉ាងម៉េចអត់ដឹងទេថ្មីរសាថាអារម្មណ៍ចិត្តឲ្យស្ងប់តាមយ៉ាងហ្នឹងអាហ្នឹងនៅក្នុងសមាធិណាបាទដល់យើងវិបស្សនាអារម្មណ៍យើងស្ងប់យើងនឹងហើយយើងពិចារណានៅខណ្ឌទាំងឡាយ5ឲ្យឃើញថារូបប្រខណ្ឌក្តីវេទនាខណ្ឌក្តីសញ្ញាខណ្ឌក្តីសង្ខារខណ្ឌក្តីវាមានត្រឹមតែរូបបរមត្តនាមបរមត្តរូបធម៌នាមធម៌រូបធម៌នាមធម៌នេះវាមានត្រឹមតែសង្ខារធម៌ប្រជុំតតែងឲ្យកើតឲ្យរលត់តាមខែតាមបច្ច័យទៅឯងឯងតាមធម្មតារបស់វាអាហ្នឹងអាការឃើញបែបហ្នឹងវាជាលក្ខណៈរបស់វិបស្សនាបញ្ញាបញ្ញាវាមិនមែនឃើញដោយលក្ខណៈសមាធិទេណាអាថាវិបស្សនាបញ្ញាអញ្ចឹងសូថាវិបស្សនាសមាធិហ្នឹងវាត្រូវចម្រើនមួយលះមួយយល់ថាអត់ទេវានៅជាមួយគ្នាហ្នឹងណានៅជាមួយគ្នាឧទាហរណ៍ដូចនៅផ្ទះមួយអញ្ចឹងថាប្តីនិងប្រពន្ធនៅផ្ទះជាមួយគ្នាសូថានៅក្នុងផ្ទះដែលមានប្តីប្រពន្ធហ្នឹងគេហៅអីគេគេហៅអីផ្ទះហ្នឹងណាគេហៅអីមានប្តីផងមានប្រពន្ធផងមានកូនផងអញ្ចឹងគេហៅអីគេហៅគ្រួសារតែមួយហ្នឹងគ្រួសារហ្នឹងមានអីខ្លះមានកូនមានចៅមានតាមានយាយមានប្តីមានប្រពន្ធមែនទេគេហៅថាក្នុងហ្នឹងគេហៅសមាជិកគ្រួសារអបថាប្តីគេថាមេគ្រួសារប្រពន្ធមេគ្រួសារអញ្ចឹងទៅសមាជិកគ្រួសារមានអីមានកូនមានចៅមកមែនទេអញ្ចឹងក្នុងខ្លួនយើងហ្នឹងវាមានសមាជិកគ្រួសារក្នុងហ្នឹងគ្រួសារតែមួយហ្នឹងខណ្ឌ5មានអីខ្លះរូបវេទនាសញ្ញាសង្ខារវិញ្ញាណវាជាគ្រួសាររបស់វាតែមួយហ្នឹងរូបនាមវាអាស្រ័យនៅជាមួយគ្នាណារូបនិងនាមហ្នឹងណាវាអាស្រ័យជាមួយគ្នារូបនាមហ្នឹងនៅជាមួយគ្នាកើតជាមួយគ្នារលត់ទៅជាមួយគ្នាដូចយើងអង្គុយអញ្ចឹងនិយាយអង្គុយមានរូបនាមកើតជាមួយគ្នាដែរខ្យល់ឡើងខ្យល់ចុះជារូបដល់នាមវាតាមដង្ហើមចុះឡើងជាមួយនឹងរូបហ្នឹងឃើញទេដល់រូបហ្នឹងទៅលើរត់ទៅលើជាមួយរូបហ្នឹងមកក្រោមរត់មកក្រោមជាមួយណាឃើញទេវាទៅជាមួយគ្នាកើតជាមួយគ្នារត់ទៅជាមួយគ្នាណាសាឡើងសាចុះកើតរត់កើតរត់ក្នុងមានអីរូបនឹងនាមរូបកើតក្នុងសម័យណានាមក៏កើតក្នុងសម័យនោះព្រោះអីនាមសម្រាប់កំណត់ដឹងរូបមិនអញ្ចឹងដូចថាភ្នែកនិយាយកំពុងសម្លឹងមើលមកគ្រូអញ្ចឹងភ្នែកឃើញដល់ចិត្តដឹងថាគ្រូកំពុងធ្វើអីគ្រូកំពុងបយលហេតុណាអញ្ចឹងរូបហ្នឹងឃើញចិត្តដឹងអត្រជាកំពុងតែធ្វើអីកំពុងតែស្ដាប់សម្លេងសម្លេងអីសម្លេងអីអើដឹងដឹងសម្លេងគ្រូដែរណាដឹងសម្លេងគ្រូចិត្តដឹងសម្លេងគ្រូគេនេះនាមរូបនាមនៅជាមួយគ្នាគេវាមកជាមួយគ្នាអញ្ចឹងចុះបើសិនជាអត់មានចិត្តប្រកបជាមួយសតវិញ្ញាណអត់មានចិត្តប្រកបជាមួយដូចអ្នកខ្លះដេកលក់បាត់អាគាំងវាយចង់អាយ៉ាស់អញ្ចឹងឲ្យលឺហ៎អត់លឺទេវាបាត់ចិត្តនឹងបាត់ទៅហើយស្គមវាយឲ្យឌុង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 តសួរអ្នកដែលភ្ញាក់គាត់នឹងលឺមកក្ដុំភ្ញាក់អាវិញ្ញាណញាណនឹងជាអ្នកកំណត់ដឹងសង្ខារតតែងអារម្មណ៍មកសញ្ញាចាំវេទនាសោយដឹងភ្លាមប៉ុន្តែដល់អ្នករលត់សញ្ញាសង្ខារដេកលក់ទៅអាគាំងវាយហើយរោតបទៅតែយប់មិញយកអត់ឮអាគាំងអីសោះមែនអត់ឮ
កុំថាតើអត់ឮសោះយប់ពេលដេកលក់មនុស្សយើងមានពេលខ្លះវល់កិច្ចការងារឬក៏អង្គុយខ្វល់ខ្វាយគិតអីច្រើនណាអាគាំងវាយហើយអត់ឮទៀតសួរថាអីវាយអាគាំងនៅមិញហើយអាគាំងវាយហើយហ្នឹងសួរថាហេតុអីបានមិនឮថាអត់មាននាមធម៌ទៅកំណត់ដឹងនៅរូបហ្នឹងណាប់តាន់ណានេះអញ្ចឹងបានឧទាហរណ៍ដូចនិយាយពីរឿងរូបធម៌និមធម៌ពេលយើងអង្គុយសមាធិយើងនិយាយថាដំបូងឡើយចិត្តរបស់យើងមិនទាន់បានស្ងប់ឲ្យតែលឺស្អីអារម្មណ៍ហ្នឹងវាស្ទុះទៅតោងហើយទៅគិតទៅចាំហើយឮភ្លាមចិត្តហ្នឹងញោទៅហើយដឹងភ្លាមប៉ុន្តែដល់តែចាប់ផ្ដើមចិត្តស្ងប់អង្គុយនឹងលឺធម្មតាប៉ុន្តែចិត្តដូចអត់ទៅដូចមុនមានអារម្មណ៍យ៉ាងហ្នឹងដល់ទៅដូចមុនហ៎ពីមុនឲ្យតាលឿឯងមកនេះបឹងមកចិត្តហ្នឹងលឿនណាស់ស្ទុះវឹងណាស់ប៉ុន្តែដល់តែពេលស្ងប់មែនតែនទៅស្ងប់ឈឹងឮក៏ដូចតែលឺធម្មតាណាឮក៏ដូចជាមិនឮមែនដូចគេថាសមាធិដល់សុបមែនតែនស្អីក៏មិនឮអស់មែនអាហ្នឹងយ៉ាប់យើងវិញមែនតែដល់តែសុបទៅឲ្យអីអីដូចខ្លាខ្លាយផ្ទះបាញ់ថាំងមិនក៏មិនឮដែរមែនណាបាត់តែបាយះក្បាលឯងបានឮឯងមិនមែនចឹងទេមែនມັນឮឮគ្រប់ទាំងអស់ប៉ុន្តែក្រាន់តែថាឮបានត្រឹមតែឮចិត្តហ្នឹងវាអត់ជាប់ទេដល់តាន់ទេអាមួយឮបុកចិត្តហ្នឹងទៅតោងស្ទុះយកជាប់មកមួយឮក្រាន់តែឮប៉ុន្តែចិត្តវាអត់ជាប់ឧទាហរណ៍ថាដូចចាក់ទឹកលើឆ្កែហើយចាក់ទឹកលើក្បាលឆ្កែហើយក្បាលទាអាចាក់ទឹកលើក្បាលឆ្កែអាណាជាប់ហើយអាក្បាលទាហ្នឹងអាណាជាប់អាណាអត់ជាប់ជាប់ទឹកហ៎ហ៎ចាក់ទឹកលើក្បាលឆ្កែជាប់ចាក់ទឹកលើក្បាលទាมันជាប់ទេហេតុអីបានវាមិនជាប់ហ៎មើលអាឆ្កែអាទាវាខុសគ្នាមិនអាយយហ៎មើលអាលក្ខណៈឆ្កែទាវាខុសគ្នាមិនសត្វទាហេតុអីបានចាក់ទឹកទៅវាមិនទៅទឹកឈូទៅអស់អត់ទៅជាប់ទេដោយសាររោមវាអត់ជ្រាបទឹកវាចិត្តហើយចុះរោមឆ្កែអាជក់យកហ្មងដាក់សើមហ្មងណាអាហ្នឹងនិយាយខ្លីងាយយល់ណាណាអញ្ចឹងចង់និយាយពីចិត្តរបស់យើងអញ្ចឹងណាអាចិតដែលវាមិនតាន់បានអប់រំនឹងវាដូចជារោមដែលជក់ទឹកអញ្ចឹងណាឲ្យតែប៉ះជក់យកមកស្រូបយកមកដូចជាឆក់អញ្ចឹងឮឃើញវឹងមកឆក់យកមកតែធន់ទេចង់ប្រៀបធៀបពីចិត្តយើងអញ្ចឹងប៉ុន្តែដល់ទៅពេលយើងបានអប់រំហើយដូចជារោមទាអញ្ចឹងវាអត់ជ្រាបទឹកបានតែថាប៉ះអារម្មណ៍អីមកតាមភ្នែកទៅជាជំនន់ដែរចិត្តហ្នឹងដូចធម្មតាណាដល់តែធន់ទេវាអត់ជ្រាបវាអត់ចូលអានឹងចង់និយាយពីចឹងប្រៀបធៀបឲ្យយើងយល់អំពីអារម្មណ៍យើងផ្លូវចិត្តយើងដែលយើងបប្រតិបត្តិអញ្ចឹងបានត្រង់ហ្នឹងដែរយើងដឹងខ្លួនយើងច្បាស់ថាអញអារម្មណ៍អញស្ងប់ឬក៏មិនតាន់ស្ងប់នឹងឬក៏មិនតាន់ស្ងប់នឹងហ្នឹងគឺដឹងខ្លួនឯងអញ្ចឹងណាអត់មានអ្នកណាមកដឹងជាមួយទេគឺអង្គុយហ្នឹងគឺដឹងផ្លូវអារម្មណ៍ខ្លួនឯងអញ្ចឹងអញ្ចឹងអាត្មានិយាយមិញគឺខ្លួនឯងទូលមានខ្លួនឯងដឹងខ្លួនឯងគ្រូគាត់ណាជួយបង្ហាញផ្លូវឯងបានប្រាប់ថានេះគួរអានេះមិនគួរតែតាន់ណាឥឡូវមើលទៅនៅរោមទាហើយរោមអីឥឡូវហ្នឹងណាបែរជាមិនតាន់ចូលរោមទាទេមើលទៅនៅឡើយ
អេមែនមែនប្រៀបធៀបថារោមស្កែរោមអន់អីមែនទេណាណាមែនអញ្ចឹងឯងមែនថាឯងខ្លាចអន់អីមែនអញ្ចឹងទេមកស្កែឥឡូវគេឡើងថ្លៃផងមកគេថាស្កែអន់ចង់ជ្រូកមួយស្មើស្កែមួយផងឥឡូវនេះយ៉ាងគិតមើលឥឡូវគេចាត់ចូលឯណាសាច់ពិសេសសាច់បីសេះអីគេទៀតផងឥឡូវអានេះគាត់នៃប្រៀបធៀបអំពីការជ្រាបតែប៉ុណ្ណឹងអញ្ចឹងចង់និយាយអញ្ចឹងពីចំណុចនៃអារម្មណ៍របស់យើងកំពុងតែបដិបត្តិហើយដល់យើងប្រៀបធៀបអញ្ចឹងមាននៅក្នុងនៃដែលយើងនិយាយពីផ្លូវចិត្តហើយបើនិយាយពីរឿងអាស្ដាប់មនៅរៀនចាំបដៅម្បានគេថាចាស់ចាស់ថាអានេះយ៉ាប់ដូចចាក់ទឹកលើក្បាលទាអញ្ចឹងដាក់បាត់ទៅនោះវិញទៅទៀតហ្នឹងណាអានោះវាទៅអត់ជាប់ហ៎ណាដាក់អត់ជក់សោះប្រាប់វាលិចចេញឯកោប្រាប់វាកាត់ចេញឯលិចវាមិននៅវាមិនចងចាំសោះអាហ្នឹងទៅយ៉ាប់វិញអានោះទៅយ៉ាប់ខុសអានេះយើងនិយាយពីចំណុចប៉ុន្តែឥឡូវនេះសង្ខេបនៃមកវិញយល់ច្បាស់ណាពីញៀនអទស្សនៈយល់ណានិយាយច្បាស់ពីគ្នាណាក្នុងការអង្គុយចម្រើនណាពិនិត្យមើលក្នុងផ្លូវចិត្តរបស់យើងហ្នឹងព្រឹកហ្នឹងចង់បន្ថែមប៉ុណ្ណឹងរៀនបន្តិចនឹងឲ្យយល់ហើយឲ្យដឹងពីកិច្ចក្នុងផ្លូវចិត្តរបស់យើងណាអញ្ចឹងអ្វីដែលយើងកំពុងតែចម្រើនហើយដល់តនិព្វទាហ្នឹងវាកើតមកឃើញអញ្ចឹងយើងនៅណាអញ្ចឹងដល់អញ្ចឹងវិរិយគានុបស្សនាបញ្ញាប្រាជ្ញាតម្រេចដែលធ្លាប់តែប្រាថ្នាច្រើនហួងហែងច្រើនប្រកាន់ច្រើនវាត្រូវតម្លាក់ចុះវាទៅជាការលះបង់វិញទៅជាប្រាថ្នាតិចទៅជាសន្តតិតាទៅជាសន្តតិតាអបច្ចតាប្រាថ្នាតិចសណ្ដោះកើតឡើងវិញហ៎ហោះនៅតាមមានតាមបានអត់មានហោះនៅដូចសាមុនកហល់កហាយឃ្លានមានឃ្លានបានណាឬឃ្លានមានឃ្លានបានណាព្រោះណាអ្នកខ្លះឃ្លានណាឃ្លានលហែមលហាមតែហ្មងហ្នឹងມັນថាលោកសង្ឃថាយាយជីមថាអ្នកស្រុកតែឃ្លានខ្លាំងពេកយ៉ាប់យើណាប្របាអាហ្នឹងយើងពិចារណានៅក្នុងចំណុចហ្នឹងអញ្ចឹងហើយនៅពេលហ្នឹងធ្លាក់ចុះនៅសេចក្តីប្រាថ្នាណាសេចក្តីតម្រេកកាត់ឡើងវាត្រូវធ្លាក់ចុះទៅវិញធ្លាប់តែហួងហែងធ្លាប់តែត្រេកត្រអាលក្នុងខណ្ឌទាំងឡាយ5ពេញចិត្តនឹងធ្លាប់ដេកស្អិតត្មួតនឹងខណ្ឌ5នេះមិនមែននិយាយតែខណ្ឌ5ទេខណ្ឌ5ខ្លួនឯងដែលហួងហែងប្រកាន់ហ្នឹងត្រូវធ្លាក់ចុះវាមិនទាន់ដាច់ជាសមុជឆេតក៏ដោយក៏ចិត្តហ្នឹងវាធ្លាក់ចុះបដាទៅឧបនិស្ស័យយើងខំប្រឹងអប់រំទៅបន់កុសលយើងចាស់ខ្លាទៅរហូតដល់លះវាដាច់ឥឡូវនេះកេះកំមទេឥឡូវនេះនោះមិនទាន់អីណាបានដល់ជ្រៅផងទេពងអេះលមាស់ទេអស់ថ្ងៃនេះនោះមកទៅនោះមកខ្វាច់ហ្នឹងនៅហ្នឹងអាញ៉ៃពេញហ្នឹងមិនទាន់បានជាដល់ឡើយមិនទាន់បានសះស្បើយនៅរោគអកុសលឡើយប៉ុន្តែខំប្រឹងព្យាបាលទៅជាយូរលេងអីអញ្ចឹងព្រឹកហ្នឹងប៉ុណ្ណេះចុះនៅយានណាយើងស្ដាប់ប៉ុណ្ណេះចុះហើយចាំថ្ងៃយើងបន្តទៀតហើយយើងស្ដាប់ច្រើនពេកក៏មិនកើតដែរណាធ្វើឲ្យយើងរៀងមានអារម្មណ៍ច្រើនដែរអញ្ចឹងស្ដាប់យន់ន័យបន្តិចហើយយល់ក្នុងកិច្ចបដិបត្តិរបស់យើងអញ្ចឹងចំណុច2ដែលត្រូវចាំជាងគេណាយានណាអត់ផន់ច្រឡំសារបន្តិចមកនិយាយមកកំភ្លោះច្រើនហើយអប់រំទូលមានចិត្តខ្លួនឯងរៀងខ្លួនទី2យើងបានស្ដាប់យល់ច្បាស់អំពីបៃតេលែងច្រឡំហើយតាដល់រហូតអតិជ្ជៈបាទអ្នកខ្លះឆ្ងល់អញ្ចឹងមែនណាមិនលែងថាដូចឆោតក៏ឆោតអ
ប៉ុន្តែឆោតនេះឆោតដោយសារតែវាមិនយល់มันបានធ្លាប់បដិបត្តិនិយាយខ្លះថាទេលោកគ្រូអាខ្ញុំកណាលើតាគេតិចស្រេបស្រួលអីខ្ញុំកណារាប់ឆ្នាំដូចវាគ្មានឃើញតិចអីគេសោះនឹងបានធោះឲ្យអត់ទេមើលទៅដូចគ្មាននិស័យធោះឲ្យគេសោះខ្លះអង្គុយតូចចិត្តទៀតអង្គុយតូចចិត្តថាអត់មានឃើញតិចអីស្រួលអីគេសោះប៉ុនចេះនិយាយថាប៉ុនឲ្យតែអង្គុយម្ដងដឹងថាស្រាលខ្លួនស្រួលហើយអត់មានប្របាអត់មានការຕົកអីទេស្រួលស្រាលសឹមទៅណែចេះនិយាយចឹងមកដែរប៉ុនអត់ស្គាល់ថាហ្នឹងជាទូបៃតិដែរណាអត់ស្គាល់ហើយចេះតែអង្គុយតូចចិត្តទេឬតែគេតិចព្រឺអីណាខ្ញាក់ខ្ញាក់ហើយខ្ញុំនេះអត់ខ្ញាក់អីសោះតិចមិនបានធោះមិនមែនចឹងទេចឹងយល់អាហ្នឹងឲ្យច្បាស់ហើយទី2រឿងញៀនអទស្សនៈហ្នឹងញៀនចឹងយល់អាហ្នឹងឲ្យច្បាស់ប៉ុណ្្នឹងទៅថ្ងៃហ្នឹងហើយដើម្បីជាឧបការៈសម្រាប់ការប្រតិបត្តិរបស់យើងបន្តអញ្ចឹងប៉ុណ្ណេះចុះសម្រាប់ព្រឹកនេះអនុមោទនាអាកាសដ្ឋាចភូមន្តាទេវេ